មកនៅប្រងើយដល់ណាពេលលាដល់ហើយព្រោះជាតិខេមរាត្រូវការរូបអ្នកទៀតហើយព្រោះជាតិខេមរាត្រូវការរូបអ្នកទៀតហើយអោកលបុត្រនៅតាអ្នកភ្លេចហើយឬពុនសាវតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើយបាទខ្ញុំបាទសំកុលវត្តសូមថ្លែងគុំពិធីរាជរៈជំរាបសួរបងប្អូនទាំងអស់នៅលើពិភពលោកហើយសូមស្វាគមន៍មកដល់កម្មវិធីកម្ពុជាមាតុភូមិយើងបាទផ្សព្វផ្សាយតាមរយៈគេហទំព័ររបស់ក្រុមប្រឹក្សា$23និងចលនាបង្រួបបង្រួមសហគមន៍ខ្មែរនៅក្រៅប្រទេសបាទថ្ងៃនេះគឺជាថ្ងៃទី4ខែមីនាឆ្នាំ2021បាទយើងខិតចូលឆ្នាំថ្មីទៀតហើយអស់រយៈពេល2ខែទៀតហើយណាពេលវាលឿនណាស់បងប្អូនណាហើយអញ្ចឹងយើងវិលត្រឡប់មកក្នុងពីទឹកម្ដងដើម្បីមកពិភាក្សាគ្នាអំពីបញ្ហាប្រទេសជាតិរបស់យើងណាដូចជាឈ្មោះលើវេទិការបស់យើងអញ្ចឹងណាភូមិយើងតើដំណើរការវាដល់ណាហើយមានបញ្ហាអីកើតឡើងហើយដោះស្រាយនាំគ្នាដោះស្រាយវាម៉េចដើម្បីជួយប្រទេសជាតិយើងបាទថ្ងៃនេះដោយសារម្ដងអញ្ចឹងយើងមានវាគ្មិនលោកពូប៉ែនមនោដែលជាប្រធាននៃក្រុមខ្មែរចំណាក់ស្រុកនៅស្រុករាំងលោកពូណូហើយថ្ងៃនេះយើងមានផងដែរនៅវាគ្មិនពិសេសណាដែលខ្ញុំទៅជួបលោកដំបងគឺលោកឡាច់សំរងជំរាបសួរលោកឡាច់សំរងបាទខ្ញុំជាជួបលោកស្វាគមន៍ទី1ហើយលើកជួបគ្នាលើកដំបងខ្ញុំមិនដឹងថាលោកធ្វើការងារឬក៏ធ្វើកិច្ចការអ្វីទេអញ្ចឹងខ្ញុំសូមឲ្យពេលវេលាលោកបន្តិចដើម្បីណែនាំខ្លួនឲ្យប្រាប់ទស្សនិកជនយើងណាជាវាគ្មិនពិសេសដែលចូលរួមនៅថ្ងៃនេះជាលើកដំបូងបាទសូមអញ្ជើញណែនាំខ្លួនតិចណាដើម្បីឲ្យយើងស្គាល់ផងបាទសូមអញ្ជើញបាទជាបឋមខ្ញុំសូមក្រាបថ្វាយបង្គំចំពោះព្រះធេរានធេរៈគ្រប់ព្រះអង្គដែលកំពុងទស្សនានៅការផ្សាយរបស់វេទិកាមាតុភូមិកម្ពុជាយើងនៅក្នុង page ខ្មែរ Overseas Community Campaign ហើយនឹងសូមជំរាបសួរចំពោះពលរដ្ឋខ្មែរទាំងអស់ដែលកំពុងទស្សនាក៏ជំរាបសួរទៅដល់បងចាស់ទុំបងវណ្ណូប៉ែនបាទតែបែកគ្នា30ឆ្នាំហើយបាទជំរាបសួរចំពោះបងកុលវត្តសុនបាទជាលើកទី1បាទសនបាទតែលើកទៅឃើញលើឈ្មោះបងហើយនឹងបានជួបគ្នាហើយក៏បងនរាផងដែរបាទហើយខ្ញុំនេះក៏ជា founder ហើយនឹងជាអ្នកធ្វើកម្មវិធីវេទិកាមាតិកានៅក្នុងការផ្សាយតាមបណ្ដាញ social media មាន page CAN Channel New យក Cambodia Hot News នេះបាទហើយនឹងតាម YouTube របស់ខ្ញុំបណ្ដាញ YouTube របស់ខ្ញុំហើយនឹងតាមបណ្ដាញ Facebook page របស់ខ្ញុំគឺប្រើឈ្មោះតែ like សម្រាប់មួយទេទៅគ្រាន់តែ page CN Channel New នេះកាលនៅឯស្រុកខ្មែរនោះគឺចោះជាគេហៅ media company ដែលយើងមាន license ពីក្រសួងព័ត៌មានពីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុពាក់ព័ន្ធពន្ធពីក្រសួងពាណិជ្ជកម្មពាក់ព័ន្ធនឹងការចុះបញ្ជីការពាណិជ្ជកម្មហើយនឹងពីក្រសួងប្រៃសណីយគមនាគមន៍ហើយជា page ធំមួយដែលមានអ្នកមើលបាទក្នុង28ថ្ងៃមាន30លានអ្នកហើយក្នុងមួយការផ្សាយម្ដងហ្នឹងគឺមានចន្លោះពី80,000ទៅ1លានអ្នកមើលហើយយើងមានអ្នក subscribe យើងឥឡូវខ្ញុំក៏កំពុងកាច់ផ្សាយផ្ទាល់ដែរបាទនេះខ្ញុំបាទមើលបាទនៅក្នុង page CN បងប្អូនបានឃើញនេះបាទគឺខ្ញុំកាច់ live ទៅផ្សាយផ្ទាល់តែម្ដងបាទអញ្ចឹងខ្ញុំក៏លេខយកពី page ពីហ្នឹងយកមកផ្សាយអញ្ចឹងខ្ញុំមិនមានអីទេគ្រាន់តែថានៅស្រុកខ្មែរនោះគឺមានប្រវត្តិជាគ្រូបង្រៀនជាអ្នកសារព័ត៌មានបងមនោស្គាល់តាំងពីឆ្នាំ92 93មកបាទធ្វើការងារហ្នឹងហើយជាសមាជិកនៃស្ថាបនិកនៃសមាគមអ្នកសារព័ត៌មានខ្មែរ KGA ដែលមានបងពិនសំខុននៅ Lower ដែរគាត់មានកសែតខ្មែរប៉ុស្តិ៍មួយនៅនេះហើយអ្វីដែលឆ្លាញ់ចូលចិត្តហ្នឹងគឺថា
សារព័ត៌មានដោយសារយើងមានគណិតសេរីគណិតប្រជាធិបតេយ្យហើយជាឫសឈាមឫសគល់ឈាមជ័ររបស់ខ្ញុំជាអ្នកសាធារណរដ្ឋតាំងពីអ៊ំខ្ញុំនិយាយរួមទៅវងតកូលខ្ញុំហ្នឹងគឺជាអ្នកសាធារណរដ្ឋដែលយើងគ្រប់ស្រឡាញ់នៅលទ្ធិប្រជាធិបតេយ្យសេរីបាទខ្ញុំមានប៉ុណ្ណឹងក៏សូមអរគុណចំពោះបងកុលវត្តដែលបានអនុញ្ញាតឲ្យខ្ញុំមានមតិយោបល់នៅទីទួចបាទអរគុណច្រើនបាទស្វាគមន៍សារជាថ្មីម្ដងទៀតមកដល់កម្មវិធីយើងហើយខ្ញុំសប្បាយចិត្តដែលឥឡូវនេះយើងជាលើកទី1ហើយដែលយើងបានចូលរួមពិភាក្សាពិសេសដែលមានបទពិសោធន៍ច្រើនមានអ្នកតាមដានច្រើនហើយជាពិសេសទៅទៀតដែលខ្ញុំក្រាបបានគឺជាអ្នកសារព័ត៌មានណាជាអ្នកសារព័ត៌មានអញ្ចឹងថ្ងៃនេះយើងដោយសារយើងដឹងទាំងអស់គ្នាហើយបងប្អូនណាយើងនៅប្រទេសស្រុកយើងសារព័ត៌មានយើងមិនសូវមានឯករាជ្យទេអានឹងយើងត្រូវទទួលស្គាល់ណាជួនកាលយើងឯករាជ្យពេកទៅវាមានបញ្ហាកាលណាយើងនិយាយប៉ះពាល់ទៅលើរដ្ឋអំណាចអីចឹងទៅវាអាចគេថាការរិះគន់ផ្សេងហ្នឹងអាចមានបញ្ហាប៉ុន្តែថ្ងៃនេះយើងនៅខាងក្រៅយ៉ាងណាយើងត្រូវរក្សានៅតែក្តីថ្លៃថ្នូរគឺជាអ្នកសារព័ត៌មានមួយដែលផ្ដល់ព័ត៌មានច្បាស់លាស់មិនអញ្ចឹងលោកបាទយើងមួលបង្កាច់យើងកុំរិះគន់បុគ្គលបើយើងសម្លឹងមើលទៅលើស្ថានភាពចិត្តជាក់ស្ដែងហើយនឹងស្វែងរកផ្ដល់ព័ត៌មានជូនបងប្អូនអំពីស្ថានភាពជាក់ស្ដែងពិតប្រាកដដែលកើតឡើងដែលយើងអាចក្តាប់បានណាហើយមានយោងទៅលើឯកសារយោងទៅលើប្រភពច្បាស់លាស់ណាយើងមិនគំនិតនិយាយរាយប៉ាយចិត្តតាម Facebook តាមគ្នាបាយទៅចឹងដែរនោះវាអត់ល្អដែរអញ្ចឹងខ្ញុំសង្ឃឹមថាថ្ងៃនេះយើងនឹងផ្ដល់ព័ត៌មានជូនបងប្អូនដែលកំពុងតាមដានហ្នឹងនៅព័ត៌មានឬក៏ទស្សនៈល្អអ្វីដែលយើងគ្នានៅថ្ងៃនេះពាក់ព័ន្ធវេទិកាកម្ពុជាមាតុភូមិរបស់យើងបាទដូចសប្តាហ៍ម្ដងយើងថ្ងៃនេះវិធានបទយើងលើកអំពីបញ្ហាកម្ពុជាដែលយើងឃើញទាំងអស់គ្នាថាយើងហាក់ដូចជាឈានចូលទៅដំណាក់មួយដែលហាក់ដូចយើងហៅថាចុះទឹកកពើឡើងលើខ្លាថាបើយើងងាកទៅខាងណាក៏ដូចជាមិនសូវស្រួលបាទណាបាទមានបញ្ហាខាងលិចក៏មានបញ្ហាតើយើងប្រជាពលរដ្ឋខ្មែរហើយអ្នកដឹកនាំកម្ពុជានឹងគួរមានមធ្យោបាយយ៉ាងណាដើម្បីថែរក្សាប្រទេសជាតិរបស់យើងបូរណភាពទឹកដីអធិបតេយ្យភាពដាក់ដាក់ប៉ុន្តែមុននឹងចូលកម្មវិធីហ្នឹងដោយសារសប្តាហ៍ក្នុងកម្មវិធីយើងហ្នឹងយើងផ្ដល់ឱកាសឲ្យលោកពូប៉ៃមណូគាត់ផ្ដល់អំពីបច្ចុប្បន្នភាពព័ត៌មានខ្លីៗបាទព័ត៌មានខ្លីៗអំពីពាក់ព័ន្ធនឹងស្ថានភាពពិភពលោកខ្លះពាក់ព័ន្ធនឹងស្ថានភាពស្រុកខ្មែរដែលគាត់ក្តាប់បានហើយយើងឃើញនៅស្ថានភាពពិភពលោកក៏ក្តៅដែរប្រហែលថ្ងៃនេះអញ្ចឹងឲ្យលោកពូប៉ៃមណូបាទបច្ចុប្បន្នភាពព័ត៌មានតិចចុះទេលោកពូប៉ៃមណូបាទជាបឋមសូមគោរពលោកទីកសូមកុលវត្តបាទគោរពខ្ញុំកិត្តិយសដ៏ម្នាក់ដែលខ្ញុំបែក30ឆ្នាំទៅជួបគ្នាគឺលោកឡាយសំរងខ្ញុំសូមស្វាគមន៍ចូលក្នុងវេទិកានេះចាត់ទុកជាវាសនាស្រុកទេក៏មិនដឹងដែរយើងស្នេហាជាតិដូចគ្នាពេលនេះរត់រកគ្នាហ្មងហើយសូមអរគុណលោកពិធីក៏លោកបច្ចេកទេសនូនរាបើអត់មានគាត់ទេកម្មវិធីនេះអត់ចេញរលូនបានទេលោកវិស្វករនូនរាគាត់ធ្វើការម៉ត់ចត់ល្អទៀងម៉ោងទៀងពេលណាស់មិនដែលយឺតពេលទេគេថាខ្ញុំសូមគោរពដល់សារស្មារតីស្នេហាជាតិរបស់គាត់ជាបន្តទៅទៀតខ្ញុំកណាសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគ្រប់បងប្អូនរួមជាតិទាំងក្នុងទាំងក្រៅប្រទេសដែលកំពុងតាមដានស្ដាប់ការផ្សាយដោយផ្ទាល់នៅក្នុងឱកាសនេះដោយរាល់ដងខ្ញុំតែងសង្ខេបព្រឹត្តិការណ៍ជាតិអន្តរជាតិមុនចាប់ដើមកម្មវិធីសំខាន់ក្នុង2សប្តាហ៍កន្លងមកនេះចំពោះស្រុកខ្មែរយើងមានព្រឹត្តិការណ៍មួយដែលបងប្អូនកំពុងតាមដានគឺសមាជគណៈបកសង្គ្រោះជាតិឬរដ្ឋាភិបាល$23នៅក្នុងសប្តាហ៍2សប្តាហ៍មួយសប្តាហ៍ក្រោយទៀតហ្នឹងហើយខ្មែរកំពុងតាមដានហើយកាលសិអង្គមុនខ្ញុំបានបញ្យល់ដែរអត្ថន័យនៃសមាជពិតប្រកបគេធ្វើយ៉ាងម៉េចហើយសមាជនេះត្រូវគ្នានឹងដូចមុនអត់ខ្ញុំវងកញ្ចក់បន្តិចចោះដើម្បីរំលឹកឡើងវិញសមាជបងមកពេកទោះបងវណ្ណូដោយសារតែខ្ញុំជាសមាជិកនិងជាម្នាក់នៃសមាជនឹងដែរសូមអភ័យទោសបងចំណុចហ្នឹងដោយសារតែកុំឲ្យប៉ះពាល់ទៅដល់កម្មវិធីរួមដោយសារតែខ្ញុំក៏ជាសមាជិក
នៃអង្គសមាជនឹងដែរជាសមាជិកស្ថាបនិកទៅទៀតអញ្ចឹងសូមអភ័យទោសបងណាយើងនិយាយអីដែលពាក់ព័ន្ធជាបាត់យើងខ្ញុំនិយាយទូទៅទេអត់មាននិយាយបកគលទេអត់ទេហ្នឹងហើយបងសូមតិចទៅបងដូចខ្ញុំជំរាបប្រាប់បងអញ្ចឹងនិយាយទូទៅមួយម៉ាត់ទេបាទសមាជដែលយើងធ្វើជាទូទៅគេធ្វើនៅប្រទេសដែលប្រកាន់ឯកបកដោយសម័យសង្គមហ្នឹងជាបកមានតែមួយទេគេហៅថាសមាជជាតិហ្នឹងព្រោះដោះស្រាយបញ្ហាអ្នកកាន់អំណាចហើយនឹងជាមួយគ្នាចំណាយប្រទេសសេរីភូបកអត់មានសមាជទេយើងចង់ធ្វើ different តែប៉ុណ្្នឹងទេចាមិនដែលឃើញប្រទេសបារាំងសហរដ្ឋអាមេរិកអូស្ត្រាលីធ្វើសមាជជាតិអត់ឲ្យមានព្រោះជាស្រុកសេរីភូបកវឡាឡានោះជងរបស់សមាជដែលយើងប្រើសម័យមុននោះជាសមាជរបស់បកតែសម័យលើនេះគេថាសមាជជាតិដែរខ្ញុំក៏នៅសៀមទៅខ្ញុំអត់មានប្រឆាំងទេណាបងបិទវងចបងបាទហ្នឹងគឺឲ្យ distinction ប៉ុណ្្នឹងទេហ្នឹងមកស្វ័យយើងច្រឡំជានោះជង general ចំពោះព្រឹត្តិការណ៍ដែលគួរចាប់អារម្មណ៍គឺថាទី1នៅក្បែរយើងប្រទេសថៃដោយសារមានការបោះឆ្នោតមិនត្រឹមត្រូវហើយមានការតវ៉ារហូតដល់ថ្ងៃនេះរដ្ឋាភិបាលថៃថ្មីដូចជាអត់ទាន់មានរូបរាងច្បាស់លាស់ហើយនៅគៀងទាំងហ្នឹងថង3លើកទី3ជាតែមានបរិយវាយមកហ្នឹងអត់ឃើញវាយទេព្រោះអាណាប្រជាណាក្នុងទាហានហ្នឹងវាគ្នាច្រើនទៅទៀតអាហ្នឹងសុខថៃចំណែករឿងនៅអន្តរជាតិមានរឿងធំមួយដែលខ្ញុំលើកតិចមកព្រោះគឺមានស្កង់ដាលអាស្រូវរឿង Epstein Jeffrey ហ្នឹងគាត់មានបញ្ហាពាក់ព័ន្ធនឹងថ្នាក់ដឹកនាំក្នុងពិភពលោកអាទិត្យកន្លងទៅមានរឿងពីរធំដែលបង្ហាញឲ្យឃើញគេមានឯកសារច្បាស់លាស់ហើយសាក់សីអ្នករងគ្រោះក៏ចេញមុខកាន់ច្រើនពីព្រោះអ្នកអស់ហ្នឹងអាយុ50ជាងអស់ហើយគាត់អត់ខ្លាចខ្មាស់អីទៀតទេគាត់ចេញមកបដាសំខាន់នៅប្រទេសអង់គ្លេសព្រះអង្គម្ចាស់ William ដែលជាប្រេតង់ដងអូត្រនគេអេកោតេឈ្មោះចេញដោយសារមានពាក់ព័ន្ធរឿងអាស្រូវប្រភេទហ្នឹងជាមួយ Epstein ហើយនៅសហរដ្ឋអាមេរិកគេបញ្ចេញរូបថត Bill Clinton ហ្នឹងគាត់អង្គុយមានស្រីអីអង្គុយលើភ្លើគាត់អីចឹងដូចនេះព្រឹត្តិការណ៍ Epstein វាចេញកាន់តែខ្លាំងដែរប៉ុន្តែដល់ថ្ងៃណាចប់ទេចុងក្រោយនេះរឿងក្តៅកគុករឿងអ៊ីស្រាអែលអាមេរិកវ័យអ៊ីរ៉ង់រឿងនេះខ្ញុំបានទទួលមេរៀនកាលវ័យលើកមុនឆ្នាំ2025ម្ដងហើយខ្ញុំបានយកចិត្តទុកដាក់ណាស់រឿងផ្សាយព័ត៌មានរឿងអស់ហ្នឹងពីព្រោះខ្ញុំមើលព័ត៌មានចុងក្រោយមុនចប់ឆ្នាំ2025ហ្នឹងឃើញប្រទេសអ៊ីស្រាអែលខ្ទេចត្មងកប៉ាល់ហោះរាប់រយគ្រឿងខ្ទេចខ្ទីស្រាប់ឆ្នាំនេះទៅវ័យឆៅតាទេបានដីថាព័ត៌មានស្រាប់ហកស្រាប់បោកប្រាស់ទេខ្ញុំលែងជឿអីទេដែរខ្ញុំជឿថា50% ទេសួរថាទស្សនវិជ្ជាទូទៅយ៉ាងម៉េចខុសពីមុនគឺថាច្រើនតែរឿងប្រេងកាតជារឿងអតិភិបតែរឿងអ៊ីរ៉ង់នេះរឿងប្រេងកាតជាសកងប្លង់មិនជាអតិភិបធំទេរឿងធំគឺរឿងអ៊ីស្រាអែលហើយនៅអ៊ីរ៉ង់ដែលអត់ទុកចិត្តគ្នាទេគឺថារត់តែកំទេចគ្នាទៅវិញទៅមកអានោះមួយទី2សហរដ្ឋអាមេរិកយកចិត្តទុកដាក់ខ្លាំងរឿង nuclear នេះបើខ្ញុំតាមដានហោហែមកដែលអាមេរិកក្តីអ៊ីរ៉ង់ក្តីភ័យត្រង់ថាបើបដោយឲ្យអ៊ីរ៉ង់នៅមាន nuclear ហ្នឹងវាមិនមែនទុកការពារខ្លួនដោយប្រទេសដទៃណាព្រោះអ៊ីរ៉ង់ហ្នឹងធ្វើបានហ្នឹងដោយសារមានជំនួយពីសហភាពសូវៀតឲ្យអង្គសញ្ញាសំខាន់អីមកជួយធ្វើ development អី nuclear នៅស្រុកអ៊ីរ៉ង់ហ្នឹងហើយគោលបំណងមិនមែនត្រឹមប៉ុណ្្នឹងទេដើម្បីជួយពួក terrorist បើសិនអាវុធ nuclear ហ្នឹងវាបង្ហូរឲ្យពួកក្រុមភេរវជនអីគ្រប់កន្លែងហ្នឹងពិភពលោកចូលច្បល់ដូច្នេះមិនមែនខុសទេដែលអាមេរិកទៅទប់មិនឲ្យប្រទេសដទៃផ្សេងណាបង្កើតធ្វើអាវុធប្រឡាយលោកនោះតាមចិត្តដូច្នេះកន្លែងនោះមួយខ្ញុំគ្រប់គ្រងអាមេរិកហើយដើម្បីកុំឲ្យធ្វើស្អែកចិត្តពីព្រោះអ៊ីរ៉ង់ហ្នឹងមិនមែនចាស់ទុំអីណាដឹងទេដឹងថាសូវៀតបញ្ជូនដូចធ្វើសូវៀតឲ្យវាយណាដូច្នេះអាមេរិកក៏ភ័យដែរខ្លួនឯងបើប្រយអត់កើតអញ្ចឹងបែបប្រញាប់ទប់អាហ្នឹងលទ្ធផលដែលខ្ញុំមើលឃើញហើយមួយទៀតដែលខ្ញុំឃើញច្បាស់មតិមានពីរអ្នកកាន់ជើងខាងអ៊ីរ៉ង់គេនិយាយថាអ៊ីរ៉ង់បកកែណាអត់វាយឈ្នះទេអីខ្ញុំជឿដែរព្រោះវាមានចំណុចមួយដែលខ្ញុំជឿថាសង្គ្រាមវែងពីព្រោះពាក់ព័ន្ធសាសនារឿងក្នុងប្រវត្តិសាស្ត្រយើងឃើញសង្គ្រាមសាសនា100ឆ្នាំអត់ចប់ទេណាក្នុងអ៊ីស្លាមនេះវាកាន់ជើងគ្នាវាខ្លាំងណាស់សុកបារាំងនេះមានរឿងហេតុមួយ
ទស្សនីយដីប្រចាំសប្តាហ៍មួយឈ្មោះ Charlie Hebdo ហ្នឹងប្រចាំអាទិត្យហ្នឹងគាត់យករូបព្រះអាឡាហ្នឹងគឺជាថោកកំ pl មានណាវាមានកំងដូមួយពេលកសែតពុំប្រជុំប្រចាំសប្តាហ៍វាជួបបាញ់ងាប់ទាំងអស់រស់តែមួយរត់ចូលក្រោមតុកដូច្នេះអត់បានទេសាសនាខ្ញុំជឿថាវែងឆ្ងាយពីព្រោះអ៊ីរ៉ង់ហើយពួកក្រុមអារ៉ាប់នោះវាកាន់ជើងគ្នាវាខ្លាំងណាស់រឿងសាសនាប៉ុន្តែយើងរឿងបច្ចេកទេសគេថាដែរអូចិនធ្វើអីបានទាំងអស់គឺមានគ្រប់សពការពារបានហើយចិនមុខជាលូកដៃចូលអីចឹងប៉ុន្តែខ្ញុំតាមដានខ្ញុំថាចិនអត់ហ៊ានលូកដៃទេពីព្រោះទី1ពាក់ព័ន្ធនឹងសេដ្ឋកិច្ចខ្លួនពឹងលើអាមេរិកទាំងស្រុងដូច្នេះអត់ហ៊ានចេញមុខអីបញ្ជូនតបអីច្បាស់លាស់ក៏លួចបញ្ជូនកិច្ចការសម្ងាត់ព័ត៌មានសម្ងាត់អីចឹងទៅដើម្បីទប់សងខាងហើយរុស្ស៊ីក៏អត់ហ៊ានលូកដៃខ្លាំងដែរព្រោះជាប់ទ័ពនៅអ៊ុយក្រែននោះអត់មានទ័ពណាមកជួយអ៊ីរ៉ង់ឲ្យចេញមុខគេកោតទោសហើយកោតទោសមិនបើខ្លួនឯងទៅយកអ៊ុយក្រែនដែរអាមេរិកវាយអ៊ីរ៉ង់មានខុសអីដូចតែគ្នាអាហ្នឹងទូទៅហើយដែលអ្វីមួយចាប់អារម្មណ៍ខ្លាំងគឺថាបច្ចេកទេសរបស់អាមេរិកនៅអ៊ីស្រាអែលខ្លាំងមែនទែនខ្លាំងត្រង់ថាវាផ្ដាច់អស់ហើយប្រព័ន្ធ defense area espace area របស់អ៊ីរ៉ង់កាត់ផ្ដាច់ទាំងអស់គឺថាអត់ធ្វើការលេងការហើយព្រោះថាវាសឿនណាតិចនិចយ៉ាងម៉េចជាក់ស្ដែងគណៈរដ្ឋមន្ត្រីពងជំនុំ40ផ្លាយនេះទាំងអាយ៉ាតូឡាផងដាក់មកប្រើមកងាប់ទាំងអស់បើសិនជាវាតិចនិចមិនដល់ខ្សោយអត់ធ្វើយ៉ាងកើតទេដូច្នេះកុំមើលងាយជាងទេឥឡូវដល់ដំណាក់កាលចុងក្រោយជាពាក់ព័ន្ធព្រៃការហើយវាថាមិនមែនវាទាល់ប៉ុន្តែពួកពណ៌ដូសមុទ្រនោះដែលផ្លូវដឹកព្រៃការអន្តរជាតិហ្នឹងខ្ញុំមើលព័ត៌មានចុងក្រោយថ្ងៃមិញអ៊ីរ៉ង់ប្រកាសថាគេគ្រប់គ្រងផ្លូវដែលចេញចូលនឹងបានហើយដូច្នេះយើងតាមដានតទៀតសូមអរគុណលោកកុលវត្តសង្ខេបមកមានប៉ុណ្ណឹងបាទអរគុណលោកពូប៉ែវណូបានផ្ដល់ព័ត៌មានដោយសារលោកតែសម្រងជាអ្នកព័ត៌មានដែរមានអីបន្ថែមពាក់ព័ន្ធនឹងស្ថានភាពអ៊ីរ៉ង់អ៊ីស្រាអែលអីដើម្បីផ្ដល់ជាទស្សនៈជនយើងទេជាទស្សនៈលោកមើលឃើញកិច្ចការហ្នឹងព្រោះឥឡូវហ្នឹងវាក្តៅយើងដឹងថាសង្គ្រាមហ្នឹងវាអ្នកខ្លះថាយូរអ្នកខ្លះថាឆាប់ប៉ុន្តែទស្សនៈលោកដែលតាមដានហ្នឹងតើមានអីបន្ថែមដើម្បីផ្ដល់ជាព័ត៌មានដល់សាធារណជនយើងទេលោកសម្រងសូមជើញបាទមានបាទខ្ញុំសូមបន្ថែមបន្តិចបងនៅល្ងាចមិញនេះមុនការបញ្ចប់នៃការផ្សាយរបស់ខ្ញុំឃើញអំពីការធានាអះអាងមួយរបស់លោកប្រធាននៃដូណាល់ត្រាំគឺថាហើយការធានាអះអាងនេះធ្វើឲ្យតម្លៃប្រេងមិនបារម្ភហើយយោងតាមការផ្សាយរបស់India World Page India World ថានៅប្រហែលថ្ងៃខាងមុខគឺនឹងមានប្រេងហ្នឹងហក់ឡើងក្នុង1បារ៉ែល$200ប៉ុន្តែក្រោយពីផ្សាយប្រហែលជាកន្លះម៉ោងគឺលោកប្រធានដីដូណាល់ត្រាំបានផ្សាយតាមបណ្ដាញសង្គមផ្លូវការរបស់លោកថាប្រហែលជា9ម៉ោងមុននេះណាបាទថាលោកនឹងប្រើរហូតទៅដល់កងនាវាជើងទឹកដើម្បីការពារកប៉ាល់ទាំងអស់ដែលដឹកប្រេងឆ្លងកាត់សមុទ្រ Hormuz ហើយឲ្យតែបងអ៊ីនស៊ូរ៉ានឲ្យលោកគឺថាមិនឲ្យមានការបាញ់បំផ្លាញទេហើយធ្វើឲ្យសភាពការទីផ្សារប្រេងហ្នឹងបានធូរស្រាលមកវិញគឺថាឥឡូវនៅក្នុងកម្រិតពីចន្លោះពី$74.66ទៅ$81.94ក្នុង1បារ៉ែលទេអញ្ចឹងទីផ្សារប្រេងគឺมันមានបញ្ហាទេដែលកាលណាទីផ្សារប្រេងមិនសូវមានបញ្ហាបានន័យថាពិភពលោកទាំងមូលពាក់ព័ន្ធនឹងបញ្ហាវិបត្តិសេដ្ឋកិច្ចវិបត្តិធម្មពលគឺមិនសូវមានការបារម្ភទេខ្ញុំជឿថាសហរដ្ឋអាមេរិកគឺនឹងធ្វើបញ្ហាហ្នឹងហើយពីព្រោះវាជាបញ្ហាទាំងមូលរបស់តំបន់ហើយបញ្ហាធំបំផុតហ្នឹងគឺសេដ្ឋកិច្ចអញ្ចឹងការប្រកាសរបស់លោកប្រធានដូណាល់ត្រាំហ្នឹងគឺជាការប្រកាសមួយប្រកបទៅដោយកលានុវត្តភាពសម្រាប់បញ្ហាសង្គ្រាមហើយជាបញ្ហាគេហៅចំណុចស្លាប់រស់របស់សង្គ្រាមពីព្រោះកាលណាមនុស្សបាក់ទឹកចិត្តសម្ព័ន្ធមិត្តទាំងអស់បាក់ទឹកចិត្តពាក់ព័ន្ធនឹងការឡើងតម្លៃប្រេងខ្ពស់គឺធ្វើឲ្យសង្គ្រាមហ្នឹងក៏មានបញ្ហាដែរអញ្ចឹងនេះជាបញ្ហាចិត្តសាស្ត្រកងទ័ពជាចិត្តសាស្ត្រយោធារបស់លោកធាននៃដូណាល់ត្រាំអញ្ចឹងជាការគ្រប់គ្រងមួយហើយខ្ញុំរំលឹកបន្តិចចំពោះការផ្សាយរបស់ page អ្នកដែលគ្រប់គ្រងរដ្ឋាភិបាលមួយចំនួនដែលគ្រប់គ្រងរបបផ្ដាច់ការអ៊ីរ៉ង់ហើយបន្ទោសមកសហរដ្ឋអាមេរិកថាឈ្លានពានយើងត្រឡប់មើលវិញមើលបើសិនបើគ្មានសហរដ្ឋអាមេរិកទេណាគឺថាយើងមិនអាចមានថ្ងៃនេះទេឧទាហរណ៍ជាក់ស្ដែងដោយករណីកែលថៃឈ្លានពានកម្ពុជាអញ្ចឹង
សហរដ្ឋពិតមែនតែពេលនេះថៃកំពុងគ្រប់គ្រងដីជាង42តាំងមែនក៏ប៉ុន្តែសង្គ្រាមត្រូវបានបញ្ចប់ការបង្ហូរឈាមហើយគឺការលូកដៃរបស់លោកធានដីដូណាល់ត្រាំទី1ទី2រាល់ថ្ងៃនេះណាគុំតែសហរដ្ឋអាមេរិកទេដែលធ្វើឲ្យថៃនិងវៀតណាមគឺថាមិនហ៊ានដង្កៀមនិងតបាក់ទាំងមូលដោយប្រធានបទយើងដែលនិយាយថាវៀតណាមឬមួយយួននឹងជាកំពើហើយនឹងថៃនឹងជាខ្លាថៃសៀមនឹងជាខ្លាបើសិនបើអត់មានសហរដ្ឋអាមេរិកនៅកណ្ដាលទេណាគឺថាយើងចែកប្រទេសជាពីរបាត់ទៅហើយអានឹងទី1ទី2នោះសហរដ្ឋអាមេរិកនេះគឺជាអ្វីមួយដែលតាមជួយខ្មែររហូតទៅបីខ្មែរមិនសូវដឹងគុណអាមេរិកក៏ដោយខ្មែរមួយចំនួនណានិយាយត្រង់ឧទាហរណ៍ដូចជានៅក្នុងសាវនាការនៃតុលាការក្រុងឡាអេឆ្នាំ1962រឿងក្តីប្រាសាទព្រះវិហារសហរដ្ឋអាមេរិកជួយយើងច្រើនណាស់ដែលយើងបានឈ្នះក្តីទី2គឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1923ដុល្លារឆ្នាំ1991ក្រៅពីសមាជិកហត្ថលេខីអាមេរិកក៏ជួយលុយច្រើនធ្វើកិច្ចការងារជាច្រើនអានឹងខ្ញុំអត់និយាយនៅក្នុងរបបសាធារណរដ្ឋខ្មែរពីថ្ងៃទី18មីនាថ្ងៃទី18មីនាឆ្នាំ1970រហូតដល់ថ្ងៃទី17មេសាឆ្នាំ1975ផងអានេះវាជាបរិបទពិភពលោកផងឯផងដែលធ្វើឲ្យសហរដ្ឋអាមេរិកសម្រាប់ដកចេញពីកម្ពុជាហ្នឹងហើយអញ្ចឹងខ្ញុំចង់និយាយថាថ្មីនេះមេដឹកនាំលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតងាកមកស្នើសុំអាមេរិកជួយគ្រប់យ៉ាងទាំងអស់រហូតដល់ចូលនៅក្នុងបទអភិធិធប៉ុន្តែពួកអ្នកខូសនិកដែលមានឥទ្ធិពលដល់ប្រមាណនោះនាំគ្នាប្រមាថការទៀមជាប្រជាសហរដ្ឋអាមេរិកអញ្ចឹងហើយខ្ញុំចង់និយាយថាយើងក៏បោះបង់អាមេរិកណាមានតែប្រជាធិបតេយ្យមានតែសេរីទេទើបអាចការពារទឹកដីយើងបានកាលណាយើងបដោយខ្លួនធ្លាក់ខ្លួននៅក្នុងអង្គកុម្មុយនីសមានចិនហើយនឹងយួននឹងកាន់តែខ្លាំងណាគឺប្រទេសយើងទៅកាន់តែលឿនយើងមើលករណីកម្ពុជាក្រោមដឹងហើយបាទខ្ញុំអត់មាននិយាយទេខ្ញុំសូមបន្ថែមប៉ុណ្្នឹងទៀតបាទអរគុណច្រើនបងសូមអញ្ជើញបងគុណវត្តបាទអរគុណនៅទស្សនៈនឹងបន្ថែមបន្តិចទៅទៀតចុះណាបាទដែលតាមដានមើលខ្ញុំឃើញលោកក្តាប់ព័ត៌មានបាទខ្ញុំក៏បានឮសូរដែរព័ត៌មានដែលលោកមានសាមិញប៉ុន្តែអ្វីដែលសំខាន់នៅតាមការស្ទង់មើលរបស់យើងនឹងសង្គ្រាមនឹងវាអាចលោកសំរងវាអាចយូរវាឆាប់តាមការប៉ាន់ស្មានរបស់លោកខ្ញុំគិតថាសង្គ្រាមនេះតើសួរខ្ញុំឬសួរបងវណ្ណូបាទសួរលោកជាដល់ក្នុងការតាមការវិភាគមើលហៅប្អូនណាហៅប្អូនសម្រងចុះហៅប្អូនមកអូនណាបាទហៅប្អូនបងបាទខ្ញុំនិយាយរួមទៅអាពាក្យបងប្អូនពូអ៊ំមីងហ្នឹងគឺប្រើរិចមាត់ហើយពាក្យសម្ដេចឯកឧត្តមលោកជំទាវអីហ្នឹងគឺដូចមិនសូវបកែប្រើទេបាទបាទពាក្យហ្នឹងគឺខ្ញុំអាចឆ្លងខ្មែរខ្ញុំប្រើអញ្ចឹងដូចលោកបងវណ្ណូអញ្ចឹងតាំងពីនៅស្រុកខ្មែរជួបគ្នាមកតែប៉ុណ្ណឹង Excellency អីឡងអីកាលនៅហ្នឹងអត់ទេហៅទេហៅតែបងទេបាទសូមបើវងចកកន្លែងទៅលោកសំរោងបើវងចកខ្ញុំក្នុងកម្មវិធីសាធារណៈរបស់ខ្ញុំដំបូងទីដែលខ្ញុំសញ្ញាដេក្រេលុបទាំងអស់ឲ្យហៅលោកឲ្យលោកស្រីបើនឹងចប់គ្មានឯកឧត្តមវាខ្មោចយកទេរដ្ឋាភិបាលខ្ញុំប្រូក្រាមរៀបចំទី1គឺហ្នឹងហ្មងបាទអូខេបងអញ្ចឹងខ្ញុំអំពីទស្សនៈរបស់ខ្ញុំជុំវិញសង្គ្រាមហើយដែលខ្ញុំតាមដានជាប្រចាំនេះសង្គ្រាមនៅមជ្ឈមបូព៌ានេះខ្ញុំឃើញថានេះខ្ញុំនិយាយជាទស្សនៈដែលខ្ញុំអ្នកតាមដានណាបាទយើងគាត់ថាសង្គ្រាមទេបាទយើងមិនអាចដឹងច្បាស់បានទេបាទយើងទៅលើការវិភាគរបស់យើងតាមដានព័ត៌មានរបស់យើងតើវាអាចយូរឬអាចឆាប់មិនឆាប់ទេបាទមិនឆាប់ទេហើយខ្ញុំលើកហេតុផល2យ៉ាងហេតុផលទី1គឺភូមិសាស្ត្រនយោបាយនៅតំបន់មជ្ឈមបូព៌ាបាទដោយសារតែសហរដ្ឋអាមេរិកគឺថាលែងបណ្ដោយឲ្យអ៊ីរ៉ង់คล้ายទៅជាកបិតឬមួយជាដាវភ្ជុងមកសហរដ្ឋអាមេរិកទៀតហើយដែលថ្ងៃវាយភ្លាមហ្នឹងបាទគឺថាសហរដ្ឋអាមេរិកលោកធានដីត្រាំបានថាយើងបានលែងនៅឈរអត់ធ្មត់ដែលនៅពេលដែលប្រទេសអ៊ីរ៉ង់47ឆ្នាំកន្លងមកនេះបានចាត់ទុកសហរដ្ឋអាមេរិកគឺថាព្យាយាមកំទេចសហរដ្ឋអាមេរិកឲ្យធ្លាក់នរកអញ្ចឹងសហរដ្ឋអាមេរិកមិនមែនត្រឹមតែកំចាត់ពួកមេដឹកនាំផ្ដាច់ការនៅអ៊ីរ៉ង់ដោយហេតុផលដែលដើម្បីផ្លាស់ប្ដូររបបទៅជាប្រជាធិបតេយ្យទេគឺថាកំទេចដល់ឫសគល់ជាពិសេសនឹងគឺអាវុធបល័យលោកតែម្ដងដែលខ្ញុំចង់និយាយថាកំបិតប៉ះសិនបើនៅដៃចុងភៅគឺថាហាន់ម្ហូបដើម្បីឲ្យយើងបរិភោគបានហើយកំបិតបើនៅដៃព្រានគឺថាអាចប្រើបានសពមុខ
ហើយកំបិតប្រសិនបើនៅក្នុងដៃតឡាការគាត់តែជាផោះតាងទេប៉ុន្តែបើនៅក្នុងដៃឃាតកនៅក្នុងដៃពួកមនុស្សពីលសាមានណាគឺជាអាវុធដែលសម្លាប់មនុស្សអត់រឹសមុខឲ្យសាហាវដូចគ្នានុយក្លេអ៊ែរប្រសិនបើនៅក្នុងដៃអ៊ីរ៉ង់ប្រទេសណាក៏ដោយក៏ខ្លាចអ៊ីរ៉ង់ហើយគេចង់ធ្វើអីក៏បានដែរទី1ទី2គឺគម្រាមផ្ទាល់គឺសហរដ្ឋអាមេរិកតែម្ដងហើយសហរដ្ឋអាមេរិកមានអត់នុយក្លេអ៊ែរប្រទេសណាដែលអត់នុយក្លេអ៊ែរប៉ុន្តែគេអាចគ្រប់គ្រងបានគេអត់យកនុយក្លេអ៊ែរទៅគម្រាមកំហែងគេទេអាមេរិកមាននុយក្លេអ៊ែរប្រមាណបារាំងមាននុយក្លេអ៊ែរប្រមាណប៉ុន្តែសួរត្រឡប់មកវិញគេដែរទៅគម្រាមកំហែងណាគេដោយប្រើនុយក្លេអ៊ែរអ៊ីរ៉ង់រត់តែកំតិចហ្មងជាពិសេសរកកំតិចសហរដ្ឋអាមេរិកមកចង់ឲ្យគេចុះនរកអញ្ចឹងឫសគល់នៃចំណុចទី1ឫសគល់នៃសង្គ្រាមនេះគឺមិនមែនជាសង្គ្រាមត្រឹមតែផ្ដួលរំលំផ្ដាច់ក្រុមនៃដឹកនាំចាស់របស់អាយតូឡាទេគឺកំតិចឫសគល់នៃរបបរដ្ឋអ៊ីស្លាមផ្ដាច់ការហើយនឹងកំតិចឲ្យអស់ដែលអាមេរិកមុននឹងនៅក្នុងចាំនៅថ្ងៃទី26 27នៅពេលដែលកំពុងចរចានៅហ្សេណាវរវាងតំណាងសហរដ្ឋអាមេរិកមានលោកកូនប្រសាលោកធានដូណាល់ត្រាំជាមួយនឹងរដ្ឋមន្ត្រីក្រសួងការបរទេសអ៊ីរ៉ង់បាទថានឹងរៀបចំឲ្យហ្នឹងសហរដ្ឋអាមេរិកថាគេរកឃើញសញ្ញាណនៃការប្រើផលិតមីស៊ីលប៉ាឡេស្ទិកដែលមានអាវុធជីវសាស្ត្រទៀតអញ្ចឹងសហរដ្ឋអាមេរិកអត់ទុកទេពីព្រោះសហរដ្ឋអាមេរិកគឺជាប្រទេសបិតាប្រជាធិបតេយ្យជាអ្នកការពារនៅអាយុជីវិតការពារសិទ្ធិការពារនៅសិទ្ធិរស់រានមានជីវិតរបស់មនុស្សអញ្ចឹងបើយើងទុកឲ្យប្រទេសមួយនោះបំផ្លាញអាយុជីវិតបំផ្លាញការគម្រាមកំហែងដល់អាយុជីវិតរបស់មនុស្សទូទាំងសកលនេះវាផ្ទុយនឹងធម្មនុញ្ញអង្គការសហជាតិអញ្ចឹងអាមេរិកអត់ទុកទេអានេះទី1លក្ខខណ្ឌអានឹងមិនចាំបពីណាបាទលក្ខខណ្ឌទី2លក្ខខណ្ឌមនោគមវិជ្ជាបាទបើសិនបើទប់អ៊ីរ៉ង់អត់ជាប់ទេមនោគមវិជ្ជាដែលហូរពីរុស្ស៊ីមកហូរពីចិនមកនឹងចូលមកដល់អ៊ីស្រាអែលមកចូលមកដល់អ៊ីរ៉ង់ហើយចូលមកដល់ប្រទេសទាំងឡាយនៅតំបន់មជ្ឈមបូព៌ាហ្នឹងតាមរយៈការគម្រាមកំហែងរបស់អ៊ីរ៉ង់ហើយទាំងអស់ហ្នឹងត្រូវទៅចូលហើយចូលគឺកុម្មុយនីទាំងអស់ហ្មងមានគូវ៉ែតក្តីមានកាតាក្តីមានអូម៉ង់ក្តីមានលីបង់ក្តីមានទៅរួមទាំងអារ៉ាប៊ីសាអូឌីតអារ៉ាប់អេមីរ៉ាតនឹងទៀតត្រូវទៅចូលពួកខ្លាចនុយក្លេអ៊ែររឿងធ្វើម៉េចឥឡូវបាទហើយទាំងអាកោះស៊ីបកោះដែលមូលដ្ឋានយោធារបស់សហរដ្ឋអាមេរិករបស់អង់គ្លេសនឹងទៀតអញ្ចឹងគឺមនោគមវិជ្ជាគឺការរីកសាយភាយយ៉ាងស្ងាត់នៃមនោគមវិជ្ជាកុម្មុយនីសនៅក្នុងតំបន់មជ្ឈមបូព៌ាអញ្ចឹងអាមេរិកត្រូវទប់ឲ្យហើយអ៊ីរ៉ង់របបប្រជាការអ៊ីរ៉ង់ហ្នឹងគឺមានឆ្អឹងខ្នងចតុលឆ្អឹងខ្នងពីរគឺកុម្មុយនីសចិននិងកុម្មុយនីសរុស្ស៊ីប៉ុន្តែដោយសារឥឡូវនេះកុម្មុយនីសរុស្ស៊ីកំពុងតែភ្ជាប់ដៃគ្នាក្នុងការឈ្លានពានប្រទេសអ៊ុយក្រែនហើយចិនក៏កំពុងតែវឹកវរក្នុងផ្ទៃក្នុងខ្លួនឯងការចោទប្រកាន់ការចាប់មីដឹកនាំផ្សេងហើយក៏កំពុងរៀបចំផែនការនៅក្នុងការវាយយកតៃវ៉ាន់ទី1ទី2វិបត្តិសេដ្ឋកិច្ចក្នុងផងអីផងអញ្ចឹងចិនក៏ទុនដៃទុនជើងទៅវាអត់ធ្វើអីកើតអញ្ចឹងដល់ពេលមួយជាកាលានុផតភាពគេហៅជាឱកាសដែលសហរដ្ឋអាមេរិកត្រូវតែកាត់ផ្ដាច់កអ៊ីរ៉ង់នេះដូចកអាមេរិកសំទោសចិនហើយនិងរុស្ស៊ីដូចក្បាលហើយប្រទេសផ្សេងនៅក្នុងMiddle East មជ្ឈមបូព៌ាហ្នឹងដូចជាតួខ្លួនដែលចាំទទួលតែប្រជាពីក្បាលអង្គហ្នឹងអញ្ចឹងបើក្បាលហើយកប្រជាបានហើយគឺតែតួខ្លួនហ្នឹងទៅជាកុម្មុយនីសទាំងអស់ហើយអញ្ចឹងគឺជាការកាត់ផ្ដាច់មនោជាកុម្មុយនីសដែលធៀបហៀបហៀពីរុស្ស៊ីហៀបហៀពីចិនហើយឯហ្នឹងប្រជាតាមរយៈអ៊ុរ៉ង់តាមរយៈការឲ្យប្រើប្រាស់អាវុធប្រាយលោករបស់អ៊ីរ៉ង់ទៅមជ្ឈមបូព៌ាអញ្ចឹងមានពីរករណីហ្នឹងគឺថាទី1គឺការកាត់ផ្ដាច់របបផ្ដាច់ការដែលត្រៀមប្រើអាវុធប្រាយលោករបស់អ៊ីរ៉ង់ទី2កាត់ផ្ដាច់មនោជាកុម្មុយនីសដែលត្រៀមហូរពីរុស្ស៊ីពីចិនចូលទៅក្នុងតំបន់មជ្ឈមបូព៌ានិងចូលតំបន់អឺរ៉ុបទាំងមូលដែលខ្ញុំមានបញ្ហាហ្នឹងគឺថាខ្ញុំនៅតែចាំបញ្ជាក់ថារយៈពេលដែលលោកមើលឃើញថារយៈពេលខ្លីរយៈពេលយូរហ្នឹងវាប្រហែលប៉ាន់ស្មើនោះអាចឈានទៅដល់1ឆ្នាំ6ខែ2ឆ្នាំមានទស្សនៈត្រូវសម្រាប់គោលដៅទាំងពីរដែលរបស់លោកមានប្រធានហ្នឹងមានទស្សនវិជ្ជាមួយគេថាសង្គ្រាមវាកើតឡើងគេចង់ប៉ុន្តែគេផលុតគឺពិបាកក្នុងការផលុតសង្គ្រាមណាខ្ញុំគិតថាសង្គ្រាមនេះតាមរយៈកម្លាំងនិងគេហៅក្រុមដៃជើងរបស់អ៊ីរ៉ង់សិតតែពួកអ្នកដែលគេហៅថាអត្តឃាតសិតតែពួកអ្នកផ្ដាច់ការនៅក្នុងសាសនិកអ៊ីស្លាមមួយចំនួនហ្នឹងដូចជាពួកហេបូឡាពួកហ៊ូទូនិងពួកអ៊ីទៀមនៅប្រទេសលីបង់ហើយនឹងដូចជាក្រុមដែលអ៊ីរ៉ង់បង្កើត
សម្រាប់រដ្ឋគេហៅតែជាពួកភេរវករនៅក្នុងរដ្ឋអ៊ីស្លាមហ្នឹងណាគឺมันមានតិចទេអញ្ចឹងពួកហ្នឹងអត់មានច្បាប់ទម្លាប់ពួកហ្នឹងអត់មានមនុស្សធម៌ទេហើយពួកហ្នឹងនឹងដំណាក់កាលចុងក្រោយហ្នឹងគឺគ្រប់គ្រងអ៊ីរ៉ង់ហើយដូច្នេះអាមេរិកធ្វើសង្គ្រាមនេះរហូតទៅដល់អស់ពួកហ្នឹងអញ្ចឹងខ្ញុំគិតថាខ្ញុំគិតមើលណាបាទបើខុសយ៉ាងណាក៏ខ្ញុំសូមភ័យទោសចំពោះទស្សនិកជនដែរអត់ខុសទេបើយើងការមិនក្រោម3ឆ្នាំទេបាទមិនក្រោម3ឆ្នាំទេយើងមើលករណីសង្គ្រាមនៅអ៊ីរ៉ាក់3ឆ្នាំណាបាទមើលករណីសង្គ្រាមនៅអ៊ីរ៉ាក់បាទអូខេពីព្រោះរហូតដល់ពេលនេះអាមេរិកត្រូវតែត្រៀមដាក់កងទ័ពជើងគោកចូលទៅក្នុងអ៊ីរ៉ង់ទេតែត្រៀមឯណាពីព្រោះទាល់តែបញ្ជូនកងទ័ពជើងគោកចូលទៅកំទេចឬគល់គេថាទៅបាអាតកៅទាំងអស់នឹងចាញ់អស់ហ่ะបានអាចទៅរួចបាទអញ្ចឹងខ្ញុំថាមិនតិចជាង3ឆ្នាំទេបានន័យថា36ខែមើលករណីអ៊ីរ៉ាក់ករណីអ៊ីរ៉ាក់ទូទេណាអ៊ីរ៉ង់នេះបានធំយកតែមែនតើបាទខ្ញុំមានប៉ុណ្ណឹងបាទសូមជឿអរគុណចាស់បាទអរគុណការប្រយោលនឹងគឺអាចឈានរហូតដល់វារយៈពេលយូរ3ឆ្នាំណាវាអាចយូរដើម្បីជីកឬក៏អស់ឬក៏ថាអញ្ចឹងបាទចាំមើលយើងតាមដានអស់គ្នាអរគុណដែលបានផ្ដល់នៅការប្រយោលមើលលោកពូខ្ញុំចង់ឲ្យលោកពូបាយបដូរមានប្រសាសន៍មួយម៉ាត់ដោយសារមិញខ្ញុំសួរអំពីរយៈពេលខ្ញុំយ៉ាងឡើយពូឃើញស្ថានភាពថានិយាយអំពីការចូលរួមកម្ចាត់ភ្នែកមីស៊ីលការពារសំទោសប្រព័ន្ធការពារអាកាសអីរបស់អ៊ីរ៉ង់អីទាំងអស់ហ្នឹងយកលើបច្ចេកវិទ្យាយោធារបស់អ៊ីរ៉ង់ដែលពូតាមដានហើយនឹងសហរដ្ឋអាមេរិកដែលកម្លាំងសហរដ្ឋអាមេរិកហើយនឹងអ៊ីរ៉ង់គាត់មានដូចលោកសម្រាប់មានភាសាមិនមានស្នាពីក្រៃពូព្រោះយើងចូលកម្មវិធីរបស់យើងតើពូប្រយោលមើលថាអ្នកណាអាចឈ្នះសង្គ្រាមហ្នឹងអ្នកអាចឈ្នះសង្គ្រាមហ្នឹងមើលតាមការពិភាក្សារបស់ពូខ្ញុំមិនហ៊ានគេឲ្យច្បាស់ទេប៉ុន្តែខ្ញុំនិយាយតាមព្រឹត្តិការណ៍ដែលខ្ញុំបានតាមដានលោកត្រាំបានកំណត់ហើយថា1ខែត្រូវតែចប់មិនអាចពជាពេលបានលក្ខណៈសង្គ្រាមមុនហើយឥឡូវអត់ដូចគ្នាទី1បច្ចេកទេសឥឡូវវាលឿនណាស់មិនដូចមុនទេគេអត់ប្រើកងទ័ពជើងគោកអាំងហ្វង់ស៊េរីទេគេលេងតែ Fort Aerian តែម្ដងហើយសិតតែតិចនិចខ្ពស់ណាស់តិចនិចលើពាំងទៅ1ទី2ប្រទេស2មាន enemy ក៏មកមានសត្រូវរួមគឺអ៊ីស្រាអែលហើយនិងអាមេរិកអ៊ីរ៉ង់ទ្រឹស្ដីគេអប់រំកូនចៅគេអាម៉លអាមេរិកគឺសម្រាប់អាមេរិកឲ្យទាល់តែបានកន្លែងយ៉ាងដឹងហើយគឺការបដិញ្ញាខ្ពស់ណាស់ហើយខាងអ៊ីស្រាអែលក៏ដឹងខ្លួនដែរថាគេត្រូវតែបន្តិចដូច្នេះមិត្តពីរនៅរួមគ្នាខុសគ្នាលើមុនអាមេរិកម្នាក់ឯងពៀនត្រោកពៀនត្រាំងទៅអញ្ចឹងទៅជាតែពជាផងប៉ុន្តែពេលនេះមិនអាចពជាបានខ្ញុំជឿថាអ្វីដែលខ្ញុំបារម្ភបំផុតអាមេរិកមិនបណ្ដោយឲ្យអ៊ីរ៉ង់ទេអ៊ីស្រាអែលបានប្រកាសហើយទោះដូរដាក់អ្នកណាក៏ដោយវៃរហូតព្រោះអ៊ីរ៉ង់ចង់ស្រួលដែរថាដូរដឹកនាំអ្នកក្រោយមក moderate បន្តិចដែរព័ត៌មានខ្ញុំតាមដានចុងក្រោយណាប៉ុន្តែអ៊ីស្រាអែលដាក់អ្វីទីស្មោះថាទោះដូរដាក់អ្នកណាក៏ដោយគឺថាអត់ទុកឲ្យផ្ដួលរហូតរបបនៅអ៊ីរ៉ង់អត់ឲ្យបានទេអ្វីដែលខ្ញុំមើលឃើញឲ្យព្រួយគឺថាអាមេរិកនឹងប្រើធរក្តៅកំចប់អ៊ីរ៉ង់មួយចង់ទៅស្អីចុះប៉ុន្តែអ្វីដែលខ្ញុំខ្លាចអ៊ីរ៉ង់លេងដែរហ្នឹងចុងក្រោយមុនអញងាប់លេងអាមបាក់តេរីយ៉ូឡូស៊ីកអាហ្នឹងបាញ់លើអាកាសហ្នឹងមានរោគឆ្លងងាប់ពេញពិភពលោកដែលខ្ញុំបារម្ភឡើយហ្នឹងបាទអរគុណលោកកុលវត្តបាទអរគុណលោកពូណាស់ទស្សនៈខ្ញុំសូមជំរាបបងប្អូនដែលតាមដានថានេះគ្រាន់តែផ្ដល់ជាព័ត៌មានកុំគិតយើងគិតថាវាមិនពាក់ព័ន្ធការពិតទៅវាពាក់ព័ន្ធដោយសារតំបន់អាស៊ីនៅតំបន់ដែល Gulf ហ្នឹងវាមានសេដ្ឋកិច្ចធំណាពាក់ព័ន្ធនឹងរឿងប្រេងអញ្ចឹងទោះជាវាមានឥទ្ធិពលផ្ទាល់មកដល់កម្ពុជាយើងក៏វាមានឥទ្ធិពលប្រយោលដែរណាព្រោះយើងក៏ត្រូវការប្រេងទៅការចឹងណាអញ្ចឹងសេដ្ឋកិច្ចទាំងមូលហ្នឹងវាប៉ះពាល់អញ្ចឹងមិនថាយើងលើកយកមកឲ្យបងប្អូនទោះសម្ដាប់ជាព័ត៌មានណាហើយយើងតាមដានរបស់គ្នាតទៅទៀតហើយបើសិនជាដូចលោកសម្រាប់គាត់មានប្រសាសន៍ថារហូតដល់ 2-3 ឆ្នាំវាអាចរយៈពេលយូរណាសេដ្ឋកិច្ចវាអាចផ្លាស់ប្ដូរស្ថានភាពសេដ្ឋកិច្ចពិភពលោកខ្លះព្រោះចរន្តប្រេងចេញពីតំបន់ហ្នឹងវាសឹងថាផ្ដល់ទៅ 20-30% នៅលើទូទាំងពិភពលោកនៅប្រទេសទាំងណាដែលអត់មានប្រេងបាទឥឡូវយើងនឹងវិលត្រឡប់មកកម្មវិធីរបស់យើងវិធានបទរបស់យើងវិញនិយាយអំពីស្ថានភាពកម្ពុជាដែលយើងដាក់នៅក្នុងវិធានបទយើងថា
ខាងចុះទឹកកពើឡើងលើខ្លាចាំមានប្តីថាយើងខាងកើតប្រហែលជាជួបកពើខាងលើប្រហែលជាជួបខ្លាខ្ញុំក៏យើងមើលថាឥឡូវនេះយើងបាត់បង់ទាំងកើតទាំងលិចទាំងអស់ហ្នឹងឥឡូវខ្ញុំផ្ដល់ឲ្យទៅលោកសម្រងមុនចាស់ដោយសារលោកទុកចូលថាតើជាទស្សនៈទូទៅការមើលឃើញរបស់លោកនៅលើស្ថានភាពកម្ពុជាពាក់ព័ន្ធនឹងអ្វីដែលយើងលើកឡើងជាប្រធានបទថាអាចខាងកើតកពើខាងលិចខ្លាយនឹងតើលោកមើលយល់ឃើញយ៉ាងម៉េចដែរក្នុងស្ថានភាពទាំងអស់ហ្នឹងតើវាពិតប្រាកដទេស្ថានភាពហ្នឹងកម្ពុជាយើងកំពុងតែប្រឈមមុខនឹងអ្វីដែលយើងលើកឡើងនឹងទេឬក៏គ្រាន់តែជាការលើកឡើងដែលមិនច្បាស់លាស់ហើយមិនសមរម្យសូមជឿបាទសូមអរគុណបងកុលវត្តបាទបញ្ហាប្រធានបទនេះគឺជាប្រធានបទមួយដែលសើបហើយជាប្រធានបទដែលខ្ញុំតែងតែនិយាយជាប្រចាំអំពីអនាគតកម្ពុជាខ្ញុំមានកម្មវិធីមួយនៅក្នុង YouTube ក៏ដូចជានៅក្នុង page CN Channel News គឺពាក់ព័ន្ធនឹងអនាគតកម្ពុជាហើយខ្ញុំតែនិយាយជាប្រចាំអំពីបញ្ហាចុះទឹកកពើឡើងលើខ្លាឬមួយក៏ខាងកើតនេះកពើខាងលិចនេះខ្លាពាក់ព័ន្ធនឹងបញ្ហានេះវាជាបញ្ហាធំរបស់ជាតិសាសន៍យើងដែលខ្មែរមួយចំនួនធំបច្ចុប្បន្ននេះនៅឯកម្ពុជាយើងគិតថាដោយលើកពីលក្ខខណ្ឌមួយគឺថាគាត់កំពុងតែផ្ដេកផ្ដួលនឹងភាពសុខសាន្តប៉ុន្តែការពិតយើងមិនបានសុខសាន្តទេខ្ញុំនិយាយពាក្យមួយខ្ញុំទៅសេកំណាព្យមួយហើយខ្ញុំបង្ហោះថារំវងក្នុងទ្រុងក្រពើបាទអង្គើងើបមួយវាយមួយរំវងយំឲ្យរងួយងើបមួយវាយមួយក្នុងទ្រុងកពើបានន័យថាម៉េចបានថាមនុស្សដល់ថ្នាក់រំវងក្នុងទ្រុងកពើបានន័យថារំទាំងភ័យខ្លាចសបាយទាំងភ័យខ្លាចសបាយវាអស់ពីក្នុងអារម្មណ៍ហើយហ៊ានទាំងកើបានន័យថាហ៊ានតែម៉ងរត់ចេញងើបមួយវាយមួយបាទអានឹងជាទស្សនៈរបស់អ្នកដឹកនាំខ្មែរបច្ចុប្បន្ននេះរបបក្រុងភ្នំពេញកំពុងធ្វើហើយរំវងយ៉ាងរំងួយបានន័យថាម៉េចខ្លាចកពើផងរំផងកពើឲ្យខ្លាកំពុងមកខំងាកបាទហើយហ៊ានរើម៉ងរត់ចេញគេវាយបិទទ្វារវាយដល់ពេលរំវងយ៉ាងយំរងួយបានឲ្យរំបដាទឹកភ្នែកហូបបដាមិនដឹងកពើស៊ីមួយណាពូកពើវាស៊ីឆ្អែតវាដេកស៊ីឆ្អែតវាដេកហើយយើងរំហ្នឹងរំឲ្យកពើស៊ីមិនដឹងថាដល់វេនខ្លួនមួយណាណាគេថារំវងក្នុងទ្រុងកពើណាហ៊ានរង្គើងើបមួយវាយមួយរំវងទាំងយំរងួយនឹងយំអត់ហ៊ានឲ្យលឺទេយំរងួយហូតទឹកភ្នែកណាព្រោះអត់ដឹងដល់ខ្លួនឯងពេលណាងើបមួយវាយមួយក្នុងទ្រុងកពើឃើញណាអញ្ចឹងបញ្ហាខ្ញុំនិយាយពីខាងកើតមុនចុះពីព្រោះយើងមានប្រវត្តិសាស្ត្របាត់តាមតែថ្មីនេះទេបាទ4មិថុនាឆ្នាំ1949ឥឡូវនេះបើយើងយកថ្ងៃទី4មិថុនា2049យើងនៅសល់តែ23ឆ្នាំទៀតទេហើយយើងសួរត្រឡប់មកវិញថា23ឆ្នាំគ្រប់100ឆ្នាំនៃការបាត់បង់ដីកម្ពុជាក្រោមប្រហែលថ្ងៃមុននេះខ្ញុំក៏បានធ្វើអត្ថបទមួយពាក់ព័ន្ធនឹងបងប្អូនខ្មែរកម្ពុជាក្រោមដែលបច្ចុប្បន្ននេះនៅក្នុងកម្ពុជាក្រោមយើងធ្វើស្ថិតិទៅនៅសល់ប្រហែលជាខ្ទង់3លាននាក់ពីព្រោះមួយចំនួនបានចេញហើយមួយចំនួនទៀតបានកាត់កម្លាយសាសក៏លែងហៅទៅកម្ពុជាក្រោមហើយកម្លាយសាសបានតែប្តីយកប្រពន្ធយួនយកប្តីយួនអញ្ចឹងទៅណាបាទគឺនៅក្នុងអង្គការ UNPO យើងជាសមាជិកនៃអង្គការ UNPO ហ្នឹងបាទអង្គការ UNPO ហ្នឹងគឺជាអង្គការដែលខ្ញុំជំរាបបន្តិចទៅបាទជាអង្គការដែលជាប្រជាជនដែលអត់មានប្រទេសដូចកម្ពុជាក្រោមអញ្ចឹងមានប្រជាជនប៉ុន្តែអត់មានប្រទេសធម្មតាអត់មានប្រទេសដែលមានទឹកដីអញ្ចឹងបញ្ហាកម្ពុជាក្រោមនេះគឺជាបញ្ហាមួយដែលគេយកបាត់ហើយគឺជាដំណើរទៅទិសខាងត្បូងតាំងពីសម័យប៉ៅដាយឥឡូវហ្នឹងដំណើរមកទិសខាងលិចក្នុងសភៅលោកនួនខឿនណាក៏បានបញ្ជាក់ទៀតឥឡូវហ្នឹងខាងលិចឈៀងខាងកើតខាងត្បូងឈៀងខាងកើតគឺបូព៌ាគេចាប់ផ្ដើមធ្វើហើយគឺពាក់ព័ន្ធតំបន់ CLV បាទឆ្នាំ1998 99ណាគេយកតំបន់ CLV ដាក់នៅក្នុងហ្នឹងខេត្តកម្ពុជាមាន4រតនគិរីមណ្ឌលគិរីស្ទឹងត្រែងកញ្ចេះ99គឺថាប្រជាពលរដ្ឋខ្មែរមានប្រហែលជា80ម៉ឺននាក់2025ប្រជាពលរដ្ឋខ្មែរមាន1លាន7សែននាក់អាហ្នឹងនៅក្នុងរបាយការណ៍ទេអត់និយាយពីបញ្ហាទេសន្តប្រវេសអណ្ដោប្រវេសហើយនឹងបញ្ហានិសន្តប្រវេសដែលចេញមកធ្វើការនៅតាមខេត្តនិងចេញទៅធ្វើការនៅក្រៅប្រទេសណាចំណែកខាងយួននៅវិញគេមាន5ខេត្តការដែលដាក់ប្រជាជនគេមានប្រហែលជា1លាន7សែននាក់ទេប៉ុន្តែបច្ចុប្បន្នមាន7លាននាក់
ហើយ7លានអ្នកហ្នឹងបងប្អូនសម័យគិតមើលថាប្រទេសដែលអត់មានលបងហើយប្រទេសយើងរតនគិរីដូគិរីស្ទឹងត្រែងជាប្រទេសដែលមានជីជាតិនៅខាងយ៉ាឡាយខាងដាឡាក់ខាងអីគេនៅខាងយួនហ្នឹងអត់មានជីជាតិទេគឺតំបន់ភ្នំដីជំរាលហើយប្រឈមជាមួយនឹងខ្យល់សមុទ្រដែលស្ងួតហួតហែងអត់មានជីជាតិខាងយើងលបាំងភ្នំគឺថាជីស្អីដាំអីក៏ដោះដែរហើយធនធានធម្មជាតិយើងរួមទាំងរ៉ែនៅទាំងអស់ឥឡូវហ្នឹងដែលខ្ញុំធ្វើអត្ថបទប្រហែលថ្ងៃមុនហ្នឹងវាអត់មានស្ថិតិពិតប្រាកដទេក៏ប៉ុន្តែជនជាតិយួននៅលើទឹកដីតំបន់ CLV ដែលគេថាប្រកាសថាដកប៉ុន្តែទីទៀតខ្ញុំបញ្យល់អំពីការដកគឺមិនផ្លូវការហ្នឹងណាគឺមានមិនតិចជាង3លានអ្នកចំណែកប្រជាពលរដ្ឋខ្មែរចំណាក់ស្រុកនាំគ្នារត់ចេញពីពួកខ្មែរយើងយួននៅណានាំគ្នារត់ចេញហ្នឹងអាហ្នឹងខ្ញុំឡាវខ្ញុំដកមួយផ្នែកចេញអញ្ចឹងជឿបញ្ហាកម្ពុជាក្រោមទី2ដំបូងបំផុតគឺតំបន់ CLV ហ្នឹងហើយប្រហែលឆ្នាំគេធ្វើម្ដងប្រហែលឆ្នាំគេធ្វើម្ដងឥឡូវយើងគិតមើល98 99មក2026 26ឬ27ឆ្នាំគេកើតឡើងប្រមាណនេះគេកើតឡើងពី3លានកន្លះមក7លានកើតឡើង 50% 100% ចុះបើសិនបើសម្រាប់រហូតដល់ឆ្នាំ2050ហើយកងត្រាគេប្រហែល99ឆ្នាំយើងសម័យមើលប្រជាជនគេឡើងប្រមាណហើយតើពេលដែលមានករណីដូចគ្រីមេគេប្រកាសធ្វើអបគមឬមួយក៏ប្រកាសប្រជាមតិស្នើសុំចូលទៅក្នុងប្រទេសដើមកំណើតគេយើងទប់ទល់គេជាប់ទេនេះគឺជាបញ្ហាកពើតបាក់ក្លឹបយកតែម្ដងហើយកពើមុននឹងស្លាប់មនុស្សគឺវាធ្វើឲ្យមនុស្សស្លាប់សិនមុនស្លាប់សត្វវាធ្វើឲ្យស្លាប់សត្វនឹងធ្លក់ទឹកស្លាប់សិនវាចាប់លេបចាប់ខំតបាក់យកលេបយកទាំងមូលនេះជាបញ្ហានៅខាងយួនបញ្ហានៅខាងថៃរឿងការបាត់បង់ដីខ្ញុំហៅថាដីផ្នែកពួកខាងយើងពីអេសានឬខាងសុរិនហ្នឹងណាជារឿងអតីតកាល200 300ឆ្នាំហើយដែលយើងមិនបាច់លើកយកនិយាយប៉ុន្តែរឿងថ្មីនេះបាទបើសិនបើមិនប្តឹងទៅអង្គការទៅតុលាការយុតិធម៌អន្តរជាតិនិងតុលាការពុនតន្តរជាតិទេដីយើងជាង40ទីតាំងដែលគេតឹមបាយយោហ្នឹងហើយយប់មិញហ្នឹងខ្ញុំនិយាយព័ត៌មានមួយអំពីថាហេតុអីបានជាយើងមិនព្រមលុបកិច្ចព្រមព្រៀងថ្ងៃ27ធ្នូឆ្នាំ2025ចោលនៅពេលដែលយើងចុះហត្ថលេខាមានពាក្យថាព្រមព្រៀងឈប់បាញ់ហើយនៅកន្លែងណានៅកន្លែងហ្នឹងដែលគេបាច់ខ្ទេចផ្ទះសម្បែងវត្តអារាមទីពេទ្យរចនាសម្ព័ន្ធរដ្ឋបាលផ្សេងហើយជីករដ្ឋបាលថ្មីវាយអាផែនអីមិនថារំលាយមូលដ្ឋានចោលរំលាយផោះតាំងប្រវត្តិសាស្ត្រចោលហើយជីកបលាយធ្វើកវ៉ាត់ព្រំដែនថ្មីដាក់ប្លាលូនអាហ្នឹងគឺជាប្រភេទខ្លាឃើញវាខំម្ដុំចាប់ដើមខំយកបដោយព្រំដែនជាង3គីឡូម៉ែត្រហ្នឹងកន្លែងខ្លះចូលមក3គីឡូបាទកន្លែងខ្លះចូល3គីឡូហើយរាប់ងាកមិញហ្នឹងឃើញ46ទីតាំងនេះហើយជាអ្វីដែលខ្ញុំថាប្រធានបទហ្នឹងគឺត្រឹមត្រូវនៅក្នុងកលៈទេសៈថាបើសិនបើយើងមិនគិតគូរតាន់ទេណាអាខាងលិចហ្នឹងក៏យកអាខាងកើតហ្នឹងក៏តបាក់ខំតបាក់អញ្ចឹងខ្ញុំនិយាយប៉ុណ្្នេះសិនហើយស្នើសុំឲ្យលោកបងប៉ាណូបាទសូមអញ្ជើញមានប្រសាសន៍បន្តបាទអរគុណលោកសម្រងហ្នឹងហើយជាស្នាក់មួយក៏បានន័យថាសរុបមកវិញលោកគ្រប់គ្រងថាវិធានបទយើងហ្នឹងគឺកម្ពុជាយើងកំពុងប្រឈមនឹងបញ្ហាហ្នឹងមែនណាបាទកំពុងលោកពូប៉ាណូពូឃើញមើលឃើញដូចលោកសម្រងឬឃើញមានអីបន្ថែមទេលើអាបញ្ហាហ្នឹងលោកពូមើលឃើញអ្វីទៀតខ្ញុំមិនទាន់បន្តិចទៀតយើងនឹងពិភាក្សាអំពីយុទ្ធសាស្ត្រដែលលោកសម្រងគាត់លើកឡើងខ្លះៗហើយប៉ុន្តែឥឡូវហ្នឹងជាទស្សនៈរួមទូទៅណាតើកម្ពុជាកំពុងតែប្រឈមនឹងបញ្ហាខាងកើតកពើខាងដាច់ខ្លានឹងទេពូមានអីបន្ថែមលើលោកសម្រាប់ទេអរគុណលោកកុលវត្តជាបឋមខ្ញុំសូមបួងសួងចំពោះដួងវិញ្ញាណក្ខន្ធបុព្វបុរសខ្មែរទាំងអស់ដែលបានបូជាជីវិតកន្លងរួចមកហើយសូមវិលមកប្រមូលខ្មែរឲ្យយោគយល់គ្នាចេះរួមកម្លាំងគ្នាដើម្បីស្រោចស្រង់ប្រទេសយើងខ្ញុំអស់សង្ឃឹមមែនទែនហើយពីព្រោះចូល2026ខ្ញុំឡើងមួយឆ្នាំទៀតខ្ញុំឡើង82ហើយខ្ញុំមិនដឹងប្រហែលឆ្នាំហើយមួយឆ្នាំកំដឹង2ឆ្នាំមិនដឹងទៅបាត់ហើយមុនខ្ញុំស្លាប់ខ្ញុំសោកស្ដាយឃើញស្រុកយើងរលាយយ៉ាងហ្នឹងខ្ញុំសូមចែកទស្សនៈខ្ញុំជាពីរវគ្គទី1អារម្មណ៍ផ្ទាល់ខ្លួនរបស់ខ្ញុំទស្សនៈរបស់ខ្ញុំវគ្គទី2តាមសំណុំពររបស់លោកកុលវត្តត្រូវមានដំណោះស្រាយដូច្នេះវគ្គទី2ខ្ញុំនិយាយពីដំណោះស្រាយតែមុននិយាយដោះស្រាយខ្ញុំនិយាយពីរឿងអារម្មណ៍ផ្ទាល់ខ្លួននិងស្ថានភាពជាក់ស្ដែងនៅលើតារាងស្រុកខ្មែររឿងបដូរទៅកពើ
ហើយនៅខ្លានេះខ្ញុំគ្រប់គ្រងទាំងអស់ពីព្រោះខ្ញុំមើលឃើញអញ្ចឹងដែរសួរថាខ្ញុំជាខ្មែរតើខ្ញុំត្រូវប្រកាន់អេរិយាបថបែបម៉េចរាល់ថ្ងៃនេះខ្ញុំផ្ទាល់ខ្ញុំនិយាយរឿងអារម្មណ៍ខ្ញុំផ្ទាល់ខ្ញុំមិនដែលទទួលស្គាល់ភ្នំពេញថាជារដ្ឋាភិបាលទេពីព្រោះបោះឆ្នោតបិទទ្វាររាប់ស្លឹកឆ្នោតឃោសនាឪទេជាប់អាកូនរដ្ឋធម្មនុញ្ញថារដ្ឋាភិបាលត្រូវមានការទុកចិត្តពីសភាថ្មីវាចេញមុនម៉ែវាកើតទៀតចេញពីគោលប្រសាំងមកចឹងខ្ញុំតាំងពីដើមមកខ្ញុំអត់ដែលទទួលស្គាល់ភ្នំពេញជារដ្ឋាភិបាលទេគេអំពាវនាវថាថៃវាយខ្មែរទៅរួមមួយខ្មែរដើម្បីការពារទឹកដីបែរមនុស្សអត់ទៅជាមួយទេអត់ទៅការពាររបបដែលបែរមនុស្សអត់ទទួលស្គាល់ទេឡូហ្សិករបស់ខ្ញុំនៅត្រង់ហ្នឹងបើខ្ញុំទៅការពារភ្នំពេញសហការមួយភ្នំពេញបានន័យថាខ្ញុំជួយឲ្យយួនចាក់ឬកាន់តែជ្រៅនៅស្រុកខ្មែរពីព្រោះពួកនេះធ្វើការឲ្យយួនពងកាន់ស្រុកខ្មែរបើអន្តរជាតិកាត់ឲ្យហ៊ុនសែនឈ្នះយួននៅស្រុកខ្មែរដែរហ្នឹងដូច្នេះខ្ញុំអត់មានកាន់ជើងភ្នំពេញអត់អីទេខ្ញុំប្រឆាំងភ្នំពេញថែមទៀតពីព្រោះវាជាកញ្ចេះយួនអាហ្នឹងនិយាយត្រង់កពើហើយនឹងខ្លាខុសគ្នាយ៉ាងណាខ្ញុំសុខចិត្តឲ្យខ្លាស៊ីខ្ញុំមិនឲ្យកពើស៊ីទេកពើតបាក់មកផ្លាប់អស់លីងបត់ផុតក្បាលផុតជើងនិយាយកើតទេខ្ញុំសុខចិត្តឲ្យខ្លាស៊ីខ្លាបើស៊ីខ្ញុំមួយថ្ងៃពី3ម៉ាត់ម៉ាត់ទៅវាមិនស៊ីទាំងអស់ខ្ញុំរស់បាន24ម៉ោងបាន48ម៉ោង36ម៉ោងលើសដល់ពីកពើលេបខ្ញុំសុខចិត្តឲ្យខ្លាស៊ីនិយាយត្រង់ដូច្នេះសភាពការនេះខ្មែរយើងបើសិនតែយើងមិនរួមគ្នាទេចប់ហើយខ្ញុំមើលទៅគ្មានសង្ឃឹមទេឥឡូវដំណោះស្រាយខ្ញុំជាសាធារណៈពីវេទិកានេះសូមបើកបេះដូងបើកចិត្តអង្វរកលោកសំរងស៊ីដែលខ្ញុំនៅតែគោរពគាត់ជានិច្ចឲ្យគាត់ដើរតួជាអ្នករះសំលឿន National ជា leader National គាត់ធ្វើសប្តាហ៍ថ្ងៃអត់សមនឹងកលៈទេសៈសុខទេសដែលកំពុងតែអន្តរាយទេគាត់ដើរតួតាមតែប្រធានបកបើប្រធានបកខ្ញុំក៏បកដែរនឹងបកស្មើគ្នាមានអាណាគ្រប់អាណាដូច្នេះបើគាត់តាំងខ្លួនឲ្យខ្ពស់ទៅខ្ញុំគ្រប់គ្រងគាត់ទាំងស្រុងគេថាឲ្យគាត់ធ្វើជារះសំលឿន National ទៅក៏ដាក់ខ្លួនគាត់ឲ្យទាបពេកគាត់ធ្វើសប្តាហ៍ថ្ងៃត្រឹមតែប្រធានសង្គ្រោះជាតិក៏អត់ស្មោះត្រង់ខ្លួនឯងដែរពីព្រោះត្រូវមានមានលោកកឹមសុខាផងហើយអត់ឡើងធ្វើមួយកឹមសុខាទៀតកន្លែងនឹងសំកងខ្ញុំសូមសាពះអង្វរលោកសំស៊ីពីវេទិកានេះដល់ជាសាធារណៈពុបលោកឃើញហើយសូមលោកសំស៊ីដូរចិត្តអារម្មណ៍បើកចិត្តឲ្យទលាយហៅសង្គមស៊ីវិលហៅខ្មែរទាំងអស់ដែលស្នេហាជាតិចូលរួមធ្វើចលនាតែមួយចលនាដែលបង្កើតរាល់ថ្ងៃនេះយើងឃើញស្រាប់ហើយកាលពីបោះឆ្នោត2013មានគណៈបកធំតែពីរទេគឺគណៈបកសង្គ្រោះជាតិខ្លាំងដល់យើងបូកគ្នាជាមួយលោកកឹមសុខាសិទ្ធិនោះគណៈបកសំស៊ីយើងឈ្នះបាន55កៅអីអានោះវាលួចផងហើយសពថ្ងៃគណៈបកឡើងដល់ទៅ20ជាងសួរចុះសួរឡើងសិតតែសមាជិកស្ថាបនិកជាអតីតសង្គ្រោះជាតិទាំងអស់មកពីអ្វីមកពីយើងធ្វើមិនស្រួលបានខ្មែរគ្នាឯងរត់ទៅមកភៀកធំរត់ចូលបំរើហ៊ុនសែន direct ជេរឯងត្រង់អញ្ចឹងទៅមកបកទៀតសុកចិត្តទៅធ្វើគណៈបកអីរណបមួយហ៊ុនសែនអញ្ចឹងទៅដូច្នេះអាការបែកបាក់យើងត្រូវទទួលស្គាល់មកពីអ្នកណាហ្នឹងខ្ញុំសូមឲ្យគាត់បើកចិត្តឲ្យទលាយអញ្ជើញគណៈបកដែលបែករួមមកវិញដើម្បីដោះស្រាយបញ្ហាជាតិខ្ញុំត្រៀមជួយធ្វើការគ្រប់ពេលរហូតដល់ខ្ញុំដាច់ខ្យល់ស្លាប់ដូច្នេះការធ្វើនេះមិនមែនធ្វើមួយថ្ងៃកើតទេទាល់តែចេញពីគាត់មកបង្កើតជាគណៈកម្មការតំណាក់នរមួយកុំទេដូចយេស៊ុងអ្នកណាមានចិត្តចំប្រមូលហ្នឹងខ្ញុំប្រមូលបានមួយអ្នកនោះប្រមូលបានពីរប្រមូលទាំងអស់មកវិញចាំធ្វើការប្ររួមជាតិទៅធ្លុងមួយស្នើសុំឲ្យមានការបោះឆ្នោតអីកែប្រែកោជបអីទៅទុកកោជបយើងបោះឆ្នោតឲ្យកើតទេយើងនិយាយបានលុះត្រាយើងរួមគ្នាខ្ញុំជឿថាលោកត្រាំលោកណាក៏ដោយគេធ្វើនយោបាយគេគិតប្រយោជន៍សុខគេមុនខ្ញុំមិនស្មានដល់ថាលោកត្រាំដែលជាប្រទេសមហាប្រជាធិបតេយ្យទៅចាប់ដៃពួកផ្ដាច់ការភ្នំពេញណាខ្ញុំអត់ជឿសោះតែដោយសារអីដោយសារពួកភ្នំពេញហ្នឹងគេឲ្យផលប្រយោជន៍ទៅលោកត្រាំបាទលោកត្រាំរាប់អានលើកមកអង្គុយស្មើមួយគាត់ទៅស្មើកន្លែងណាអាមេរិកមានបញ្ហាមួយយើងអត់យល់បញ្ហាគឺថាសន្និសីទក្រុងប៉ារីបាននិយាយឲ្យថាមិនឲ្យមានកងទ័ពបរទេសលើកទឹកដីខ្មែរឥឡូវគឺហ៊ុនសែនបានឲ្យចិនធ្វើមូលដ្ឋានយោធានាវាចរនៅរៀមកន្លែងហ្នឹងដែលអាមេរិកកាំងដេកឲ្យលក់
អាបានឹងអាចវាយតៃវ៉ាន់អាចវាយសម្ព័ន្ធមិត្តអាមេរិកនៅស៊ីភាគនៃអាស៊ានទាំងអស់ដែលលោកត្រាំបបាក់ចិត្តសហរដ្ឋអាមេរិកបាក់ចិត្តបាក់រងនឹងថាទុកអត់ជាប់ទេបើខ្មែរអត់អភិជាក្រិតផងគ្រប់ក្បត់អភិជាក្រិតខ្លួនឯងចឹងហើយពេលនេះលោកត្រាំនិយាយមួយហ៊ុនម៉ាណែតជួយគាត់បានក៏អត់ទេអត់មានចិនយកទេអាមេរិកមកចេញចូលបានតាមចិត្តកលែងហ្នឹងហើយដែលលោកត្រាំពេញចិត្តសង្ហើបខ្លួនពីដីពីព្រោះអាមេរិកអាចគ្រប់គ្រងពណ៌នៅរៀមនឹងបានពណ៌មីលីទ័រនៅរៀមបានដូច្នេះគ្មានអីទៀតគាត់សប្បាយចិត្តដូច្នេះគាត់ត្រូវទៅទួលស្គាល់ហ៊ុនម៉ាណែតហើយដូច្នេះយើងទៅបង្កើតរដ្ឋាភិបាលក្រៅប្រទេសអីខ្ញុំមិនបន្ទោសទេប៉ុន្តែវាខុសកលៈទេសៈគេទទួលស្គាល់ហ៊ុនម៉ាណែតហើយតែអាមេរិកមិនមកទទួលស្គាល់យើងវាបាក់នេះជានយោបាយនេះខ្ញុំនិយាយអត់នយោបាយអត់មានបុគ្គលទេណាបញ្ហានេះដើម្បីកុំឲ្យមានការបែកខ្ញែកជាតិយើងឲ្យបែកខ្ញែកទេខ្ញុំនិយាយហេតុផលដូច្នេះយើងត្រូវរួមកម្លាំងគ្នារួមកម្លាំងគ្នាធ្វើម៉េចចូលឲ្យលោកសំស៊ីដើរតួជា leader national ប្រមូលអ្នកសមាគមស៊ីវិលទាំងអស់ខ្ញុំស្ម័គ្រចិត្តចូលរួមទទួលស្គាល់ជា leader national ហើយយើងជួយប្រមូលខ្មែរអស់មករួមគ្នាឲ្យបានតែមួយដើម្បីលោកត្រាំខ្ញុំជឿថាថ្ងៃនេះគាត់យកហ៊ុនម៉ាណែតឲ្យចូលសងគាត់បានហើយទី2ទីទៀតខ្ញុំជឿផុតពីរឿងអ៊ីរ៉ង់ច្បាស់ជាចូលហើយលោកឯងចោតកឹមសុខាថាក្បត់ជាតិព្រោះចូលសហរដ្ឋអាមេរិកអ្នកហ៊ុនម៉ាណែតឯងឥឡូវបញ្ចូលមួយខ្ញុំឥឡូវណាក្បត់ជាតិណាដោះលែងកឹមសុខាដោះលែងសេងធីរីនេះជាជំហានទី2ដែលខ្ញុំមើលឃើញដោះហើយបោះឆ្នោតលោកឯងត្រូវបោះឆ្នោតយើងត្រូវតវ៉ាថាបោះមិនបាច់ធ្វើ$23 grandeur nature មកយក mini $23 មួយដោយថាលោកត្រាំជាមេខ្លោងអញ្ជើញមហាប្រទេសធំយកអូស្ត្រាលីយកសហភាពអឺរ៉ុបយកអាល្លឺម៉ាញអង់គ្លេសធ្វើជាអ្នកសង្កេតការបោះឆ្នោតបាច់ហៅទាំងអស់លុយច្រើនទេប្រកាសមកថាការប្រែកោចបហ្នឹងអត់កើតទេត្រូវឲ្យអ្នកនៅក្រៅប្រទេសចូលរួមធ្វើដីឡៃការcontrol បញ្ជីបោះឆ្នោតឡើងវិញបញ្ជីអត់យកចការសាររើទាំងអស់យើងធ្វើនឹងបានលុះត្រាតែខ្មែររួមគ្នាទាំងអស់ឲ្យបានត្រង់មួយមកទៅពេលទៅមាត់ប្រៃហើយពេលនោះយើងឈ្នះដោយត្រជាអត់មានការប្រមូលឈាមដូច្នេះជាថ្មីលោកសំស៊ីខ្ញុំស្ពះលោកសមាជនេះឱកាសល្អខ្លាំងណាស់គួរលោកប្រមូលខ្មែរបានហើយតាំងខ្លួនឲ្យខ្ពស់កុំធ្វើត្រឹមតែគណៈបកដល់គ្មានអំណាចទេធ្វើត្រឹមគណៈបកលោកធ្វើឲ្យខ្ពស់ទៅខ្ញុំគ្រប់គ្រងលោកគ្រប់ពេលវេលាដែលលោកត្រូវការខ្ញុំសូមអរគុណប្រឹងសិនបាទអរគុណលោកពូដែលបានផ្ដល់ជាយុទ្ធសាស្ត្រខ្លះនៅក្នុងភាគវគ្គចាប់របស់យើងបាទឥឡូវខ្ញុំចង់ផ្ដានពីទស្សនៈលោកសំរងតិចដោយសារមិនគាត់និយាយពីយុទ្ធសាស្ត្រយូរណាស់ក្នុងការប្រើប្រាស់ណាកម្លាំងពលរដ្ឋនៅក្នុងតំបន់ CLV ណានៅក្នុងខាតបៈកម្ពុជាយើងណាគឺថាការពង្រឹងប្រជាពលរដ្ឋគេទ្វេដើមចឹង 100% កើនពី1លានមក7-8លានក្នុងរយៈពេល25ឆ្នាំនេះនេះជាយុទ្ធសាស្ត្រដែលគេបាទខ្ញុំចង់ឲ្យលោកបញ្យលបន្ថែមតិចទៀតអំពីយុទ្ធសាស្ត្រមុននឹងឲ្យពីដំណោះស្រាយណាខ្ញុំចង់បានយុទ្ធសាស្ត្របន្ថែមទៀតដើម្បីបងប្អូនខ្មែរយើងបងសុំម្ដងទៀតខ្ញុំចង់ឲ្យលោកបញ្ជាក់អំពីបន្ថែមទៀតបើអាចទៅរួចប្រាប់បងប្អូនប្រជាពលរដ្ឋកំពុងតាមដានកម្មវិធីយើងណាបាទអំពីយុទ្ធសាស្ត្របន្ថែមដែលយួនគេកំពុងតែធ្វើក្រៅអំពីប្រើប្រាស់ប្រជាពលរដ្ឋគេដាក់ប្រជាពលរដ្ឋឲ្យកើនឡើងធ្វើច្រើនដូចជាក្នុងលោកបានលើកឡើងក្នុងតំបន់ CLV អញ្ចឹងណាបាទហើយមានយុទ្ធសាស្ត្រស្អីទៀតដែលគេបានប្រើប្រាស់កំពុងប្រើប្រាស់និងបន្តប្រើប្រាស់ទៅទៀតក្នុងការលេបតបាក់កម្ពុជាទាំងមូលទៅក្នុងអនាគតណាអានឹងមួយចំណុចខាងកើតខាងលិចខ្ញុំក៏ចង់ឲ្យលើកដែរតើយុទ្ធសាស្ត្រថៃលោកមើលឃើញយ៉ាងម៉េចនៅក្នុងការខ្លាដែលខំម្ដុំហ្នឹងតើថៃគេមានយុទ្ធសាស្ត្ររបៀបម៉េចហើយយុទ្ធសាស្ត្ររបស់ថៃហ្នឹងអាចមានស្ថិរភាពទេមុននឹងយើងឈានទៅរកដំណោះស្រាយណាសូមអញ្ជើញបាទសូមអរគុណបងបញ្ហា CLV នេះជាបញ្ហារសើបដែលខ្ញុំផ្សាយជាប្រចាំហើយបញ្ហា CLV នេះក៏យើងត្រូវតែមានការកែប្រែផងដែរខ្ញុំចង់និយាយបញ្ហា CLV បន្តបន្តិចពាក់ព័ន្ធនឹងការប្រកាសកាលពីចុងខែកញ្ញាឆ្នាំ2024របស់លោកនាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនបាទជាប្រធានឥឡូវបច្ចុប្បន្នជាប្រធានព្រឹទ្ធសភានោះបាទគឺថាដកខ្លួនចេញអំពីតំបន់ CLV ហើយសភាក៏ប្រកាសហ្នឹងគឺមិនត្រឹមត្រូវទេគឺថាមិននិយាយអំពីការដកហ្នឹងមិនប៉ັດប្រកាសទេគ្រាន់តែប្រកាសជាលក្ខខណ្ឌនយោបាយទេបងណាមូលហេតុអីបានខ្ញុំនិយាយថាការប្រកាសជាលក្ខខណ្ឌនយោបាយវាមានរឿងពីរនៅក្នុងផ្លូវច្បាប់
រឿងទី1នោះគឺថាប្រសិនបើយើងប្រកាសជាក់ស្ដែងប្រធានាធិបតីរបស់យួនតូឡាំទៅកម្ពុជាថ្ងៃទី2ថ្ងៃទី6ទី7ខែកុម្ភៈឆ្នាំ2026ដែលលោកហ៊ុនសែនហៅទៅអង្គុយនៅក្នុងវាំងដូចស្ដេចគេហៅដូចជានិស្សិតមួយណាបាទហេតុអីក៏ពេលហ្នឹងក៏ជួបជាមួយនឹងប្រធានដីឡាទៀតពេលប្រគល់ប្រជុំគ្នានឹងអត់ព្រមប្រកាសថាឥឡូវក្នុងនាមវៀតណាមកម្ពុជាដែលប្រកាសថាដកខ្លួនចេញពី CLV ហើយឥឡូវយើងប្រកាសរួមបានជុំគ្នាហើយបាទព្រោះតាំងពី2024មកពេលប្រជាពលរដ្ឋខ្មែរមានបដកម្មខ្លាំងមែនតើនោះហើយលោកប្រធានគណៈបព្វជិជនហ៊ុនសែនថាប្រកាសដកហើយមានសភាប្រកាសទៀតរហូតដល់ម៉ោងហ្នឹងទីដីដុល្លារដែលជាមេនៃតំបន់ CLV ហ្នឹងមានបានប្រកាសថាទទួលយកការដកខ្លួនចេញអំពីតំបន់ CLV អត់អាហ្នឹងរឿងទី1រឿងទី2ធម្មតានៅពេលដែលយើងដកយើងត្រូវមានរបាយការណ៍មួយសង្យោគរបាយការណ៍ជូនទៅអន្តរជាតិទៀតណាពីព្រោះយើងនៅក្នុងសហគមន៍អាស៊ានហើយយើងយោងតាមកិច្ចព្រមព្រៀងក្រុងប៉ារីសថ្ងៃទី23ដុល្លារឆ្នាំ91ប្រទេសកម្ពុជាយើងនេះគឺស្ថិតនៅក្នុងការគ្រប់គ្រងរបស់អង្គការសហប្រជាជាតិពាក់ព័ន្ធនឹងអធិបតេយ្យភាពនិងសន្តិភាពបាទអញ្ចឹងយើងត្រូវជូនដំណឹងទៅឥឡូវយើងមានថាពេលដែលយើងធ្វើជាមួយគ្នាជាតិ30ឆ្នាំពី99រហូតដល់2024ដកហ្នឹងឥឡូវប្រជាពលរដ្ឋវៀតណាមដែលកំពុងនៅនឹងមានប្រមាណគេធ្វើអីខ្លះឥឡូវគេបំលែងអំពីការវិនិយោគដោយផ្ទាល់ CLV នឹងមកជាការជួលដីពីរដ្ឋាភិបាលកម្ពុជាវិញហើយបកគោលព្រំដែនដែលវាមិនច្បាស់លាស់នៅក្នុងតំបន់ CLV ហើយឥឡូវហ្នឹងគឺថាយើងរៀបចំច្បាស់លាស់ហើយធ្វើបញ្ហាប្រជាសាស្ត្រឡើងវិញប្រជាប្រដ្ឋយើងនឹងដឹងហើយរបាយការណ៍ទាំងអស់ផ្ញើទៅអាស៊ានផ្ញើទៅអង្គការសហជាតិឲ្យគេទទួលស្គាល់ថាឥឡូវហ្នឹងយើងបានដកខ្លួនចេញពី CLV ហើយថ្ងៃក្រោយប្រសិនបើជនជាតិវៀតណាមគេក៏កើតកូនកើតចៅគេហ្នឹងគឺមិនមែនបញ្ហា CLV ទេហើយក៏មិនមែនជាបញ្ហាដែលគេតាំងទីលំនៅនឹងដោយស្របច្បាប់ដែរគឺខុសច្បាប់ពីប៉ុនច្បាប់មិនថាទេប៉ុន្តែយើងរហូតដល់ម៉ោងនេះមានឯណាអញ្ចឹងថាប្រកាសដកចេញទៅមាត់អានេះខ្ញុំលើកឧទាហរណ៍ករណីប្រាសាទព្រះវិហារនៅពេលដែលថៃចាញ់ក្តីខ្មែរឆ្នាំ1962ហើយប្រកាសថាខ្លួនឯងឈប់ទទួលស្គាល់សមត្ថកិច្ចនៃតុលាការយុត្តិធម៌អន្តរជាតិ ICJ ប្រកាសទទួលស្គាល់ប្រកាសទៅដកខ្លួនចេញតាប៉ុន្តែនៅពេលតុលាការ ICJ អនុវត្តនៃការប្រកាសសាលក្រមការប្រកាសសាលក្រមពាក់ព័ន្ធនឹងការបកស្រាយនៃដីនៅជុំវិញប្រាសាទព្រះវិហារថាជាដីខ្មែរនៅឆ្នាំ2013ថៃឲ្យហ៊ានបដិសេធទេទទួលយកដោយតនហេតុភាពទទួលយកដោយស្ងប់ស្ងាត់ដកទ្របចេញពីការសកាគ្រីស្វាឡាមែនអញ្ចឹងពេលដែលករណីចុះ CLV ពេលដែលចុះទាំង3នាក់ដល់ពេលប្រកាសតែម្នាក់2នាក់ទៀតអត់ទទួលយកអញ្ចឹងករណីព្រះវិហារនៅពេលដែលថៃប្រកាសដកខ្លួនចេញពីតុលាការព្រំដែនអន្តរជាតិពេលហ្នឹងពេលដែលនាំគ្នាទៅតុលាការពី58រហូតដល់62ហ្នឹងគឺនាំគ្នាដឹកដៃថាយើងយកសមត្ថកិច្ចតុលាការ ICJ ដើម្បីដោះស្រាយវិវាទសមត្ថកិច្ចតុលាការ ICJ ចេញយ៉ាងណាគឺយើងទទួលយកនៅពេលដែលចេញមកថៃចាញ់ថៃបដិសេធទទួលស្គាល់ក៏ប៉ុន្តែមានបានប្រមូលខ្មែរទៅឯណាថាហេឥឡូវយើងឈប់ទទួលស្គាល់ខ្មែរអត់បានទៅទេប្រកាសបដិសេធតែខ្លួនឯងទេទី1ទី2តុលាការ ICJ ហ្នឹងក៏អត់មានបានចេញលិខិតឬមួយសេចក្តីសម្រេចឬមួយដែលការសម្រេចថាឥឡូវហ្នឹងឈប់ទទួលស្គាល់ការដោះស្រាយសំណុំរឿងផ្សេងពាក់ព័ន្ធអធិបតេយ្យភាពរវាងកម្ពុជាថៃដោយសមត្ថកិច្ចតុលាការ ICJ ទៀតហើយព្រោះថៃឈប់ទទួលស្គាល់ហើយតុលាការនៅតែទទួលយកហើយទទួលយកការបកស្រាយរហូតដល់ឆ្នាំ2013ឥឡូវដល់ឥឡូវនៅដោយសារអីដោយសារសមត្ថកិច្ចរបស់តុលាការ ICJ ត្រូវបានដាក់បញ្ចូលនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសឆ្នាំ91ហើយពាក់ព័ន្ធនឹងសន្តិភាពនិងអធិបតេយ្យភាពកម្ពុជានេះខ្ញុំលើកឧទាហរណ៍ពីការទទួលស្គាល់និងការបដិសេធករណី CLV ក៏ដូចគ្នាចឹងដែរហេតុអីបានជាយើងអត់បានឲ្យវៀតណាមដែលជាមេខ្លោងនៃការបង្កើត CLV ប្រកាសថាយើងលែងទទួលស្គាល់យើងឈប់ចូលរួមជាមួយនឹង CLV data ហ្នឹងហើយដើម្បីយើងយកឯកសារហ្នឹងតម្កល់នៅអាស៊ានឲ្យគេដឹងឮផងតម្កល់នៅអង្គការសហជាតិកាយ20-30 ឆ្នាំក្រោយមនុស្សវារស់នៅជាមួយគ្នាវៀតណាមយកប្តីខ្មែរយកប្រពន្ធវៀតណាមយកទៅច្បោកកូននឹងវាច្បល់ចូលគ្នា20-30 ឆ្នាំទៀតពួកនឹងគេថាគេមានកំណើតនៅស្រុកខ្មែរគេទៅឈរជារដ្ឋការហើយគេមានលុយផងគេមានអំណាចផងគេឈរទៅជាមន្ត្រីរដ្ឋការកងកម្លាំងដាប់វុធទាំងអស់នៅទឹកដីហ្នឹងហើយគេមានមូលដ្ឋានពេញខ្ញុំសួរថាខ្មែរយើងនៅជាមួយការអត់ទេទី1ទី2ខ្មែរយើងនៅនឹងសភាច្រើនគាត់ជនជាតិហ្នឹងគាត់មានតែរត់ចេញតា
ហើយគាត់មានអំណាចអីមួយតាំងពីបញ្ញាញាណឡើងគាត់ឡើងអញ្ចឹងនៅពេលហ្នឹងហើយដែលគេអាចធ្វើតំបន់អបគមឬមួយគេធ្វើប្រជាមតិបោះចូលទៅក្នុងរស់នៅជាមួយប្រទេសវៀតណាមគេវិញបានអានេះជាបញ្ហាការគិតតែជាការបារម្ភហើយឥឡូវហ្នឹងដែលខ្ញុំស្ថិតិដែលខ្ញុំឃើញគឺថាខេត្តយើងមានចំនួន44000 គីឡូម៉ែត្រការ៉ារតនគិរីមណ្ឌលគិរីស្ទឹងតែងកាចេះហ្នឹងគឺធនធានធម្មជាតិយើងនឹងពេញហ្នឹងទាំងអស់ប្រជាជនយើងនៅឆ្នាំ2025នេះមានតែ1.5 លាននាក់ទេចំណែកខេត្តនៅវៀតណាមនៅមានកន្តុំយ៉ាឡាយដាក់ឡាក់ដាក់ណងបាញ់ភក់ហ្នឹងមានតែ 51000 គីឡូម៉ែត្រការ៉ាលើសខ្មែរយើងប្រហែលជាខ្ទង់11000 គីឡូម៉ែត្រការ៉ាទេក៏ប៉ុន្តែប្រជាជនគេមាន7 លាននាក់មកស៊ីនៅលើយើងទីលើទឹកដីយើងនឹង7 លាននាក់ហើយខ្ញុំសួរគេមើលតំបន់គេអត់មានអីសោះហើយគេប្រជាជនច្រើនតំបន់យើងមានអស់ប្រជាជនតិចតើទៅនៅណា CLV អានឹងជាបញ្ហាមួយដែលយើងត្រូវគិតបញ្ហាផ្លូវច្បាប់ខ្ញុំមិនចង់និយាយពីបញ្ហាផ្លូវច្បាប់គេហៅថាគេ de facto control បាទគឺការបង្កើតបញ្ហាឡើយហ្នឹង de facto control បានន័យថាវាប៉ះពាល់អធិបតេយ្យភាពរយៈពេលវែងរបស់យើងកាលណាគេនៅយូរមែនទេបងបាទហ្នឹងហើយអញ្ចឹងវាបញ្ហានៅយូរវាប៉ះពាល់អធិបតេយ្យភាពយើងឥឡូវឧទាហរណ៍គេថាគេមានគេបានប្រពន្ធយួនកាត់កូនមកពាក់កណ្ដាលយួនពាក់កណ្ដាលខ្មែរគេបានប្រពន្ធខ្មែរពាក់កណ្ដាលយួនពាក់កណ្ដាលខ្មែរ20-30 ឆ្នាំទៀតពួកនឹងធំអាហ្នឹងវាចូល de facto control បាត់ហើយបាទគឺតែវាប៉ះពាល់អធិបតេយ្យរយៈពេលវែងរបស់យើងបាទពាក់ព័ន្ធនឹងបញ្ហាCLV នេះគឺជាបញ្ហាបារម្ភហើយដែលខ្ញុំធ្វើអត្ថបទបងចូលទៅក្នុង CN Channel News បងឃើញថាខ្ញុំធ្វើអត្ថបទនឹងជាប្រចាំហើយខ្ញុំមិនខ្លាចនឹងការលះបង់នៅក្នុងការធ្វើអត្ថបទដើម្បីទឹកដីដើម្បីជាតិសាសន៍របស់ខ្មែរទេពីព្រោះយើងនឹងអាចបាត់បង់ប្រសិនបើយើងអត់រវាវល់អីសោះបាទអាហ្នឹងទី1បញ្ហានៅឯតំបន់ CLV បញ្ហានៅខាងកើតពាក់ព័ន្ធនឹងទឹកដីដែលថៃកំពុងយកជាង40ទីតាំងនេះបាទហើយម្សិលមិញនេះខ្ញុំបានធ្វើអត្ថបទហ្នឹងគឺអត្ថបទខ្ញុំធ្វើតែផ្សាយហើយមកប្រហែលម៉ោងមុននេះគឺយើងនឹងអាចបាត់បង់ដោយសារតែពាក្យប្រមាណម៉ាត់ទេបងបាទពាក្យប្រមាណម៉ាត់នៅក្នុងកិច្ចព្រមព្រៀងថ្ងៃទី27ខែមីនាខែធ្នូឆ្នាំ2025និយាយថាមូលដ្ឋានអ្នកណានៅកន្លែងណានៅកន្លែងហ្នឹងបានរក្សាស្ថានភាពបច្ចុប្បន្នដែលកំពុងចូលជើងយប់រហូតដល់ព្រឹកឡើងថ្ងៃទី27ខែធ្នូឆ្នាំ2025ថៃនៅវាយជញ្ជ្រុំយើងវាយធ្វើអីបងវាយដេញយើងចេញផ្លោងផងរហូតដល់គ្រាប់បាយខ្លះព្រឹកថ្ងៃ26 27 S20 S15 របស់ថៃមកតម្លាក់រហូតដល់ភ្នំសំពៅជាប់ឡារៀនភ្នំសំពៅគេតម្លាក់ដេញប្រជាជនដេញកងទ័ពយើងចេញពីមូលដ្ឋាននៅពេលដែលតម្លាក់ចប់ម៉ោង 10-15 នាទីសញ្ញេលើអា joint statement ហ្នឹងចប់អ្នកណានៅកន្លែងណានៅកន្លែងហ្នឹងហើយយើងរត់ថយអស់លឹងហ្នឹងអត់ថយអស់លឹងមានឯណាតំបន់800 គីឡូម៉ែត្របណ្ដោយព្រំដែនយើងរត់កន្លែងខ្លះយើងរត់រហូតដល់3 គីឡូកន្លះដល់ពេលគេនៅកន្លែងណាកន្លែងហ្នឹងគាត់តែចប់ព្រាមគេថាយើងឲ្យយើងគោរពកិច្ចព្រមព្រៀងហ្នឹងហើយកាលពីថ្ងៃទី26 27លោករដ្ឋមន្ត្រីការបរទេសសេហស័កភូមិគិតកៅបានប្រាប់មកលោកប្រាក់សខុនក៏បានប្រាប់មករដ្ឋាភិបាលកម្ពុជាថាឲ្យគោរពស្មារតីកិច្ចព្រមព្រៀងដោយសុចរិតគោរពស្មារតីកិច្ចព្រមព្រៀងសុចរិតមិនទេថាអ្នកឯងព្រមជាមួយខ្ញុំមិនតាអ្នកឯងទៅផ្សាយនៅអន្តរជាតិថាខ្ញុំឆ្លៀនពៀននេះមកតែឯងព្រមជាមួយខ្ញុំហើយព្រោះលោកយមត្រីហ៊ុនណែតទៅផ្សាយនៅ Reuters ផ្សាយនៅ Fox News ទៅផ្សាយនៅ AFP ផ្សាយនៅ Reuters Fox News នៅអាមេរិកផ្សាយ AFP នៅសហគមន៍អឺរ៉ុបហ្នឹងនៅជួនណាហ្នឹងថាថៃឆ្លៀនពៀនកម្ពុជាប៉ុន្តែគេថាអត់ទេអត់ឆ្លៀនពៀនទេអ្នកឯងព្រមទេអ្នកណានៅកន្លែងណានៅកន្លែងហ្នឹងអត់មានឈានជើងចូលទេបងអ្នកណានៅកន្លែងណាកន្លែងហ្នឹងអាហ្នឹងជាទឹកដីរបស់ខ្ញុំហើយគេបន្ថែមទៀតគេថាហ្នឹងទឹកដីរបស់គេកាលពីសម័យយើងយកបញ្ហាព្រមតែវិវាទសង្គ្រាមស៊ីវិលនៅក្នុងស្រុកខ្មែរយើងយកដីគេហើយគេថាគេយកទៅដីគេវិញទេអាហ្នឹងរឿងទី1ទី2គេឲ្យយើងគោរពស្មារតីកិច្ចព្រមព្រៀងហ្នឹងអញ្ចឹងបានម្សិលមិញខ្ញុំធ្វើអត្ថបទមួយខ្ញុំថារដ្ឋសភាជាតិយោងតាមមាត្រា98ត្រូវហៅលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនិងលោកឧបនាយករដ្ឋមន្ត្រីទាសាហាទៅសួរហេតុអីបានសញ្ញេឯកសារនោះឲ្យឆ្លងកាត់សភាពីព្រោះនេះពាក់ព័ន្ធអធិបតេយ្យភាពជាតិបាទអានេះហើយជាបញ្ហាថាខាងលិចនឹងខ្លាខំដដើមឥឡូវដីនឹងខ្ញុំជឿថាយើងពិបាកនៅក្នុងការយកមកវិញណា
បើសិនបើយើងមិនប្តឹងទៅអង្គការសហជីវជាតិយើងមិនប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិទី1ទី2តបងផុតបើសិនយើងថៃបានរំលោភលើកិច្ចព្រមព្រៀងឲ្យមកយកដីខ្មែរហេតុអីបានយើងមិនប្តឹងទៅសភាភ្លាមថាឲ្យរំលាយព្រោះសមត្ថកិច្ចសភាមានសមត្ថកិច្ចក្នុងការរំលាយសន្ធិសញ្ញាឬកិច្ចព្រមព្រៀងដែលប្រកាសឡើងដោយរដ្ឋាភិបាលបានប្តឹងលាយអត់ទទួលស្គាល់ប្តឹងទៅ UN ភ្លាមយើងអត់ប្តឹងអីទាំងអស់តែសមត្ថកិច្ចច្បាប់តុលាការខ្លួនឯងច្បាប់ក្នុងស្រុកខ្លួនឯងមានក៏អត់ប្តឹងតុលាការអន្តរជាតិមានក៏អត់ប្តឹងនេះហើយគឺជាការចូលដៃគ្នាដែលធ្វើឲ្យទឹកដីបាត់បង់អាខាងលិចហ្នឹងចូលដៃមកខាងផ្លូវច្បាប់និយាយពី CLV មិញដកចេញឲ្យអត់ព្រមប្រកាសជូនដំណឹងទៅអង្គការសហជាតិជូនដំណឹងទៅអាស៊ានថាយើងបានដកខ្លួនចេញពី CLV ហើយថ្ងៃក្រោយមានបញ្ហាអីគេជួយដឹងលឺផងអាខាងកាត់អាខាងលិចក៏ដូចគ្នាអាកិច្ចព្រមព្រៀងចង់ statement ហ្នឹងវាតែនិចពីរនឹងវាធ្វើឲ្យបាត់ដីទៅហើយហេតុអីបានយើងមិនប្តឹងលុបអាកិច្ចព្រមព្រៀងតាមរយៈសមត្ថកិច្ចរបស់ខ្លួនផ្ទាល់គឺសភានេះសភាមានសិទ្ធិរំលាយកិច្ចព្រមព្រៀងនឹងចោលបានតាហើយបើខ្លះគេអត់ព្រមរឿងរបស់គេប៉ុន្តែពេលដែលសភាយើងរំលាយចោលហើយយើងយកអាលិខិតហ្នឹងដាក់ទៅអង្គការសហជីវជាតិដាក់ទៅតុលាការយុត្តិធម៌អន្តរជាតិដើម្បីឲ្យជាទម្ងន់នៅផ្នែកច្បាប់ទៀតហើយថៃបានប្រើផែនទីមួយលើຂະຫນາດ 50,000 អាហ្នឹងថ្ងៃស្អែកខ្ញុំនិយាយពីផែនទីតុលាការយុត្តិធម៌អន្តរជាតិប្រើផែនទីមួយលើ 2,000 ប្តឹងទៅ ICJ ទៀតឲ្យបកស្រាយខ្លឹមសារនៃការប្រើប្រាស់ຂະຫນាត់ផែនទីអារឿងជាមួយនឹងយួនទៀតយួនប្រើប្រាស់ຂະຫນាត់ផែនទី1លើ 250,000 រដ្ឋធម្មនុញ្ញចែងថា1លើ 100,000 តើប្រើផែនទី1ណាពិតប្រាកដថ្ងៃស្អែកខ្ញុំធ្វើអត្ថបទហ្នឹងបាទឥឡូវអរគុណលោកដោយសារពេលវេលាយើងចែកក្រោយខ្ញុំចង់បានពេលវេលាខ្លះដើម្បីទុកយើងឲ្យផ្ដល់ជាដំណោះស្រាយខ្លះណាបាទតែមុននឹងខ្ញុំចូលក្នុងការផ្ដល់ដំណោះស្រាយខ្ញុំសរុបមកវិញឲ្យខ្លីបងប្អូនជាសាធារណជនដែលបានស្ដាប់កម្មវិធីរបស់យើងយុទ្ធសាស្ត្រកពើគឺគេប្រើប្រាស់យោងតាមអីយើងមើលឃើញទាំងអស់គ្នាដូចតំបន់សៀមគេប្រើប្រាស់កម្លាំងប្រជាពលរដ្ឋណាមកកុំច្រើនហើយថ្ងៃក្រោយទៅអាចคล้ายទៅជាទឹកដីរបស់គេដោយសារប្រជាពលរដ្ឋគេមានច្រើនណាជាយុទ្ធសាស្ត្រមួយដែលរុស្ស៊ីបានធ្វើនៅគ្រីមៀរួចទៅហើយណានេះជាយុទ្ធសាស្ត្រដែលយើងដឹងទាំងអស់គ្នាណាគេប្រើប្រយុទ្ធយុទ្ធសាស្ត្រខាងលិចដែលគាត់មានប្រសាសន៍មិញហ្នឹងគឺច្បាស់ហើយគឺក៏ប្រើប្រាស់ប្រហែលរុស្ស៊ីនិងអ៊ុយក្រែនកំពុងបាញ់គ្នាដែរណាចរចាសន្តិភាពគេថានៅកន្លែងណានៅកន្លែងហ្នឹងណាឥឡូវក៏ប្រហាក់ប្រហែលគ្នាដែរថៃគេប្រើយុទ្ធសាស្ត្រហ្នឹងដែរគឺថាចរចាឈប់បាញ់គ្នាប៉ុន្តែអ្នកណានៅកន្លែងណាទីតាំងនៅកន្លែងណាបើបញ្ឈប់នៅកន្លែងហ្នឹងណាអញ្ចឹងបានន័យថាអញ្ចឹងយើងឃើញមួយរយៈនេះថៃគាត់ខំប្រឹងប្រែងឈូសថ្នល់ឈូសបលាយដាក់ថ្នល់ហើយដើម្បីបញ្ជាក់ថាគាត់បានដំណើរឥឡូវយើងឈប់បាញ់គ្នាមិនបានមកប៉ុណ្ណាយកប៉ុណ្ណឹងណាហ្នឹងគឺថាជាយុទ្ធសាស្ត្ររបស់ថៃដែលគេប្រើប្រាស់ហើយឥឡូវហ្នឹងយើងវិលត្រឡប់មករឿងរបស់យើងវិញឥឡូវរឿងគេចង់បានហើយខ្ញុំមិនដាគេចង់បានហើយយើងបាទឥឡូវនិយាយពីរឿងខ្មែរយើងវិញណាខ្ញុំចង់ឲ្យលោកពូទាំងពីរទៅទៀតចូលជុំដល់ថាយោងទៅលើស្ថានភាពទាំងអស់ហ្នឹងមិនលោកពូវណ្ណូក៏មានប្រសាសន៍ដែរថាលោកមិនអាចកំពុងតែងាកមករលោកសេរីលោកដូណាល់ត្រាំឲ្យជួយអីចឹងទៅណាទាំងអស់ហ្នឹងណាយើងមើលឃើញថាមានការភៀកចូលមកខាងសហរដ្ឋអាមេរិកនេះដើម្បីអំពាវនាវឲ្យមានការជួយប៉ុន្តែឥឡូវយើងសរុបមើលទូទៅទាំងអស់វិញលោកសំរងខ្លីៗទស្សនៈដោយសារពេលវេលាយើងខើចតើលោកមើលឃើញថាកម្ពុជាយើងណាអ្នកប្រជាធិបតេយ្យខាងក្រៅក៏ដូចជាប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាហ្នឹងយោងលើអ្វីដែលលោកបានវិភាគអំពីយុទ្ធសាស្ត្របរទេសឈ្លានពានមកលើកម្ពុជាយើងទាំងអស់ហ្នឹងទី1ក្នុងនាមជាអ្នកប្រជាធិបតេយ្យអ្នកដឹកនាំដែលទាមទារអ្វីដែលលោកចង់បានដែលយើងចង់បានទាំងអស់គ្នាហ្នឹងតើយើងគួរធ្វើអ្វីហើយក្នុងនាមជាប្រជាពលរដ្ឋខ្មែរសាមញ្ញសោះហ្នឹងនៅក្នុងស្រុកក៏ដោយនៅក្រៅស្រុកក៏ដោយហ្នឹងគួរតែផ្លាស់ប្ដូរផ្នែកគំនិតរបៀបម៉េចក្នុងការយ៉ាងហោចណាស់រួមចំណែកជួយប្រទេសជាតិយើងនៅក្នុងការថែរក្សាបូរណភាពអធិបតេយ្យភាពខ្មែរបានតើយើងប្រជាពលរដ្ឋខ្មែរម្នាក់ទាំងក្នុងក៏ដោយទាំងក្រៅគួរធ្វើយ៉ាងម៉េចហើយសម្រាប់អ្នកដែលកំពុងតែប្រយុទ្ធទាមទារយ៉ាងខ្លាំងហ្នឹងគួរតែធ្វើរបៀបម៉េចជាមានជាយុទ្ធសាស្ត្រយើងហ្នឹងដើម្បីដោះស្រាយបញ្ហាដែលលោកមានប្រសាសន៍ទាំងអស់ហ្នឹងដើម្បីរក្សាអ្វីឲ្យយើងធ្វើយើងគួរចាប់ដើមចំណុចណាលោកសូមជើញបាទសូមអរគុណបងបណ្ណូខ្ញុំសូមបន្តិចទៀតណាបងណាបាទអត់អីទេជាដំណោះស្រាយផ្លូវច្បាប់ពួកខ្ញុំយោងអ្វីទៅតាមផ្លូវច្បាប់ទេ
dương mình ai do cầm lang para bờ vút từ tìm ti tật đây dương bàn thì bị pro dương ở miền cầm lang para bờ vút từ to tua chấm mùi kia bàn thì từng Thái từng Việt Nam nè dương miền để pra phơi cho bạp hai miền để phơi cho bạp này hai đại ai đo saiไปnhàหาchiết dương bàn ti mùi ti pi cứ cảรูปรวมrồi viên phải chiaปรอดแต่งขนมหนังกลายปฏิហើយមិនមែនរូបរាងនៅក្នុងស្មារតីបបួលគ្នាធ្វើអំពើហិង្សាឬមួយធ្វើអំពើប្រេះផ្ដាច់ទេគឺបបួលរូបរួមនៅក្នុងស្មារតីជាតិតែមួយបានន័យថាជាតិតែមួយមិនទេនៅពេលដែលដូចលោកបងបានណូមានប្រសាសន៍មិញនៅពេលដែលអន្តរជាតិបានជួយឧបមាថាយើងមាន SNC ឡើងវិញចុះយើងមានការរៀបចំដោយអ៊ុយណូមិកឡើងវិញចុះដើម្បីរៀបចំបោះឆ្នោតឡើងវិញប្រកបដោយប្រជាធិបតេយ្យនឹងមានសហរដ្ឋអាមេរិកចូលរួមជាអ្នកសម្របសម្រួលមើលយើងរួបរวมខ្មែរតែមួយទាំងខ្មែរក្នុងស្រុកខ្មែរក្រៅស្រុកដើម្បីបោះឆ្នោតជ្រើសរើសអ្នកដឹកនាំដែលមានប្រជាធិបតេយ្យសេរីពិតប្រាកដទី1ទី2ជុំវិញបញ្ហាបកនយោបាយដោយបងបណូក៏មានប្រសាសន៍ទៅហើយយើងកុំបាយច្រើនអីយើងឲ្យមាននៅតែ1ឬ2ដូចនៅអាមេរិកគេមានតែ2ប្រជាធិបតេយ្យឬមួយសាធារណរដ្ឋដើម្បីឲ្យវាដឹងថាអ្នកណាគឺថាកុំឲ្យកាលណាគេបំបាយសម្លេងយើងបានណាបានន័យថាគឺយើងរាយហើយដូចជាទីហោដុំដែកអញ្ចឹងកាលណាតែវាផ្គុំគ្នាធ្វើក្បត់បានហើយកាលណាវារាយគ្នាយូរទៅច្រេះវាស៊ីអញ្ចឹងហ៎បងអញ្ចឹងសំណូមពរឲ្យប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុករក្សានៅចំហ2ចំហទី1គឺតែចំហជាតិនិយមរបស់ខ្លួនតាមរយៈនៅវប្បធម៌អហិង្សាចំហទី2ចំហប្រជាធិបតេយ្យសេរីគឺគោរពនិងស្រឡាញ់នៅលទ្ធិប្រជាធិបតេយ្យហើយគំនិតកុម្មុយនីសគំនិតអាត្មានិយមគំនិតផ្ដាច់ការគឺថាយើងឥឡូវនេះយើងអត់ធ្វើអីការទេយើងងើបមួយគេងើបមួយបែបមួយប៉ុន្តែយើងទុកនៅក្នុងចិត្តនៅពេលណាកលៈទេសៈដល់យើងត្រូវតែគ្រប់គ្រងឲ្យបានពេញលេញចំពោះគណៈបកដែលប្រកាន់លទ្ធិជាតិបតៃពិតប្រាកដបាទចំពោះបងប្អូនខ្មែរនៅក្រៅស្រុកដោយបងមណូខ្ញុំគ្រប់គ្រងបាទស្នើសុំឲ្យរួបរวมគ្នាតែមួយកុំមានចលនាជាច្រើនពេកប៉ុន្តែខ្ញុំបើកវងកញ្ចក់កន្លែងនេះតិចនៅក្នុងនាមជាជនសាធារណរដ្ឋនិយមជាអ្នកដែលនៅក្នុងចលនាសាធារណរដ្ឋដើម្បីសេរីភាពនិងប្រជាធិបតេយ្យបាទនៅឯសហរដ្ឋអាមេរិកនេះគឺថាយើងចង់បានតែប្រជាធិបតេយ្យទេពាក្យសាធារណរដ្ឋគ្រាន់តែជាឈ្មោះនៃបកដែលនិយមនិងគ្រប់គ្រងប្រជាធិបតេយ្យទេអញ្ចឹងអ្វីក៏ដោយដែលយោងនៅក្នុងក្របខ័ណ្ឌប្រជាធិបតេយ្យស្នើសុំឲ្យអ្នកប្រជាធិបតេយ្យទាំងអស់រួមគ្នាជាធ្លុងមួយបាទមានប៉ុណ្ណឹងហើយដំណោះស្រាយដូចខ្ញុំជំរាបអញ្ចឹងទី1អ្នកក្នុងស្រុកគឺថានៅស្ងៀមស្ងាត់ហើយប្រើចិត្តកំណត់គិតថាយើងគឺជាអ្នកជាតៃរងចាំពេលវេលាដល់មកយើងប្រើសម្លឹកឆ្នោតប្រើសម្លេងរបស់យើងហើយកុំបែកខ្ញែកគ្នាចំណែកអ្នកខាងក្រៅស្រុកទាំងអស់ទាំងថាអាមេរិកប្រាំងកាណាដាអូស្ត្រាលីគឺថាកុំបែកគ្នាអីរួមគ្នាតែមួយនៅអ្វីដែលបងបាណូគាត់មានប្រសាសន៍ហ្នឹងគឺខ្ញុំគ្រប់គ្រងនេះជាដំណោះស្រាយរបស់ខ្ញុំគឺថាយោងទៅលើអហិង្សានិងប្រើប្រាស់ផ្លូវច្បាប់ដោយគោរពនៅលទ្ធិប្រជាធិបតេយ្យសេរីបាទសូមអរគុណបងសូមអញ្ជើញបងមណូបាទសូមបន្ថែមបងអរគុណលោកសំរងខ្ញុំគ្រប់គ្រងគ្រប់ទស្សនៈរបស់លោកសំរងនិយាយមកហ្នឹងខ្ញុំពេញចិត្តខ្ញុំមែនតើចិត្តយើងដូចគ្នាបាទឥឡូវខ្ញុំសូមបញ្ញត្តិស្មារតីឲ្យទាំងអស់គ្នាយកទៅគិតដើម្បីអ្វីដែលយើងចង់បានហ្នឹងធ្វើឲ្យអធិភាពត្រូវឈ្នះឆ្នោតសិនកាលណាយើងឈ្នះឆ្នោតដំណោះស្រាយចេញទាំងអស់គ្មានជាប់អីកន្លែងណាទេសំខាន់ត្រូវ objective យើងធ្វើម៉េចឲ្យឈ្នះឆ្នោតដើម្បីព្យាបាលជំងឺខ្មែរនោះត្រូវស្គាល់ខ្មែរឈឺអីរាល់ថ្ងៃឲ្យច្បាស់លាស់សពថ្ងៃត្រូវដឹងថាខ្មែរយើងមិនមែនជាប្រទេសមានអធិបតេយ្យអីទេមានតែលើกระดาษទេគ្រប់យ៉ាងយួនយកស្រុកខ្មែរសម័យថ្មីមិនដូចសម័យមុនតែអង្គឯណាពាក់ដួនអីស្លៀកពាក់អាវផាយអត់ទេណាយួនស្រឡាញ់ខ្មែរជាងខ្មែរជាងខ្មែរព្រោះជាងខ្មែរនិយាយខ្មែរព្រោះជាងខ្មែរសុំចូលជាតិខ្មែរឈ្មោះព្រោះជាងខ្មែរហើយកាន់តម្លៃធំធំកាលណាបានចូលជាតិពើពុកលួយនោះលក់ជាតិនោះកាន់តម្លៃពេញអស់ហើយកន្លែងសំខាន់នៅក្រសួងមហាផ្ទៃនិងក្រសួងការពារជាតិដោយច្បាំងនៅជេដែននេះកូនជាយោសន្តិភាពនៅភ្នំពេញទាំងអស់សបាយហូជ្រាវការ៉ាអូខេលាន់អ្នកទៅងាប់ខ្មែរទេដែលនយោបាយយួនឲ្យខ្មែរងាប់ឲ្យអស់ហើយបញ្ជោថាវរៈកងទ័ពឲ្យខ្មែរទៅងាប់តែពួកវានៅសបាយភ្នំពេញនឹងឲ្យយល់នៅកន្លែងហ្នឹងទី2ចេះឆ្ងល់មិនក៏មិនប្តឹង
ប្រដឹងមិនកើតបើច្បាយយួនវាមកប្រដឹងជាប់ទៅវាដែរហ្នឹងពីព្រោះ$23ជាប្លង់រឿងរបស់យើងគេនិយាយហើយស្រុកខ្មែរទំហំប្រមាណគីឡូម៉ែត្រក្រុងជាខ្មែរនៅណាផែនទីសម្គាល់ដោយសម្ដេចស៊ីរូនណានៅក្នុង SP $23និយាយទាំងអស់ហេតុនេះចេញមិនរួចព្រោះច្បាយយួនវាមិនឲ្យប្រដឹងតែប្រដឹងទៅងាប់ទាំងវាហ្នឹងវាកោះត្រូវទៅបានមកខ្មែរវិញអាហ្នឹងឲ្យយល់ចំណុចខ្មែរខ្លះនៅអត់យល់ទេសប្ងៃដូចស្រុកខ្មែរមានឯករាជ្យអញ្ចឹងគេជំនុំនេះថ្ងៃខ្ញុំតាមដានស្ដាប់ជាពិសេសនៅសហរដ្ឋអាមេរិកក្តីហ្នឹងនិយាយឡើងខ្មែរយើងត្រូវតែលក់មាសលក់អីទិញកប៉ាល់ហោះទៅវៃថៃនិយាយហ្នឹងអត់ស្គាល់ស្មានតែយួនហ្នឹងឲ្យខ្មែរមានអាវុធខ្លាំងហើយបើខ្មែរមានអាវុធខ្លាំងខ្មែរបាញ់ក្បាលយួនមុនបាញ់ក្បាលថៃទៀតណពីព្រោះទៅច្បាំងជេដែនសប្ងៃកងទ័ពយុទ្ធពលគេប្រាប់មិនពិតប្រកបណាឲ្យកាន់កាភ្លើងចាស់ហួតដេលេហើយទៅបាញ់ថៃមួយសិតតែអ្នកជំនាញការយួនកាន់កាតខ្មែរអ៊ីនីហ្វមខ្មែរហើយវាទៅបាញ់ចំនួនខ្មែរវាថាខ្មែរអ្នកបកែណាដោយសម័យខ្មែរក្រហមយើងវាអ្នកដុតស្ពានវាថាខ្មែរក្រហមបកែដុតបកែអីគឺយួនទៅយកឈ្មោះខ្មែរទៅប្រើលោតកន្លែងហ្នឹងខ្មែរត្រូវភ្ញាក់ខ្លួនឡើងកុំឲ្យចាញ់បោវាតទៅទៀតមួយទៀតដែលយើងត្រូវតែគិតឲ្យមែនទែនគឺការសំខាន់ត្រង់ថាឲ្យពួកនឹងប្តឹងអត់ដឹងបើយើងឈ្នះឆ្នោតយើងធ្វើអីក៏បានយើងទៀមទីឲ្យ$23វាស់វែងឡើងវិញសប្ងៃនេះយើងត្រូវគិតរឿងមួយសំខាន់មែនទែនពីព្រោះគ្មានអ្វីជាអមតៈទេប្រទេសបារាំងលោកម៉ាក្រុងបកគោលធំព្រងជាខាងលិចខ្ញុំអត់មានសូវព្រួយទេព្រោះមានលោកប្រទេសបារាំងមានឯកសារគ្រប់យ៉ាងទាំងអស់ត្រែតេប្រងកូជាម1907ច្បាស់លាស់មែនទែនដែលលោកម៉ាក្រុងនៅកាន់អំណាចអមតៈទេណាត្រូវគិតណាលោកត្រាំក៏អញ្ចឹងដែរពេលដែលគាត់ជួយយើងនេះគាត់ធ្វើបានពេលគាត់មានអំណាចចុះបើគាត់ចប់អាណត្តិទៅទៀតយ៉ាងម៉េចដូច្នេះខ្មែរគ្មានពេលទុកយូរទេសូមពៀវនាវខ្ញុំសូមសំពះអង្វរទៅរួមគ្នាធ្វើម៉េចឲ្យឈ្នះឆ្នោតតលបានទៅយើងមានដំណោះស្រាយពីព្រោះបើយើងយកអាវុធទៅដោយលោកសំរងនិយាយគ្មានណាគេជួយយើងទេភ្លួងសង្គ្រាមនៅអ៊ុយក្រែនផងឥឡូវនៅទេរ៉ង់ទៀតហើយមានអាណាឲ្យអាវុធមកយើងទៅច្បាំងហើយណាគេមិនខ្វល់ទេចឹងហើយបានថាមានតែខ្មែរក្នុងស្រុកហើយកុំឲ្យខ្មែរងើបណាងើបដូចឲ្យលេសទៅយួនបាញ់ចឹងពីព្រោះអ្នកខ្លះហេខ្មែរក្នុងត្រូវតែងើបមិនបើសិនតែងើបឡើងតែអ្នកដែលបញ្ជាឲ្យបាញ់សិតតែយួនហើយស្លៀកពាក់តាហ៊ានខ្មែរប៉ូលីសខ្មែរដល់បាញ់ទៅឃើញប៉ូលីសខ្មែរបាញ់ពលរដ្ឋខ្មែរមានអាណាឆាតខ្វល់អីអានោះរឿងផ្ទៃក្នុងទៀតហើយចឹងខ្មែរកុំឲ្យបះសបងប្អូនក្នុងរក្សាជីវិតឲ្យគង់វង្សហើយខ្ញុំជឿថាគ្នាសង្គមអ្នកក្រៅស្រងហើយអ្នកក្រៅនេះទេដែលដើរតួរំលោះស្រុកបានដូចអ៊ីស្រាអែលដែលបាត់ស្រុកមិនមែនពួកអ៊ីស្រាអែលណាមករំដោះទេគឺខ្មែរខាងក្រៅខ្មែរយើងមានវាសនាដែលយួនហើយហ៊ុនសែនឲ្យចេញក្រៅនោះដូចផុតពីកែបក្នុងដងយើងសល់ខ្មែរ diaspora ខ្មែរចំណាក់ស្រុកខ្មែរយើងដែលចេញមកមុនភៀសខ្លួននឹងហើយជាកម្លាំងស្នូខ្លាំងណាស់ដើម្បីរំដោះជាតិយើងឱកាសនេះមកដល់ហើយលោកសំស៊ីខ្ញុំអរលោកម្ដងទៀតជាចុងក្រោយសូមលោកបើកទ្វារចំហអញ្ជើញអ្នកស្នេហាជាតិអស់ចូលរួមកើតក្រុមការងារមួយថាកុំទេលើយេសងតំណែងម្ដងខ្ញុំចូលរួមខ្ញុំស្គាល់គណៈបាណាខ្លះភ្នំពេញស្គាល់ NGO ណាខ្លះខ្ញុំចូលវគេវាគេឲ្យចូលមករួមជាមួយលោកសំស៊ីតែមួយដើម្បីឈរឈ្មោះបោះឆ្នោតជាមួយគណៈបកប្រជាជនតែពីរឲ្យឃើញដូចឆ្នាំ2013អញ្ចឹងដើម្បីឈ្នះយើងធ្វើអីក៏កើតដែរសូមអរគុណកុលវត្តសូមអរគុណលោកសម្រាប់បាទបន្តិចបានទេបងកុលវត្តបាទអញ្ជើញបាទពាក់ព័ន្ធនឹងកម្ពុជាក្រោមដោយសារតែបងមានប្រសាសន៍មិញគឺពាក់ព័ន្ធនឹងថៃយើងអត់បារម្ភទេដោយសារយើងមានកិច្ចព្រមព្រៀងហើយយើងមានសន្ធិសញ្ញាមួយពេញលេញសន្ធិសញ្ញាអាណានិគមបារាំងសៀមឆ្នាំ1907គឺថាអត់អាចបន្លំបានទេអានឹងពួកយើងនឹងអាចប្តឹងឆាប់នេះយើងប្តឹងទៅឲ្យ ICJ បកស្រាយអំពីការប្រើប្រាស់គណៈផែនទីប៉ុន្តែបញ្ហាកម្ពុជាក្រោមក៏យើងអត់ការកុំឲ្យអស់សង្ឃឹមណាយើងនៅមានចំណុចច្បាប់ជាច្រើនដែលយើងអាចទាមទារមកវិញបានយ៉ាងអន់ណាស់ក៏យើងទាមទារសិទ្ធិវប្បធម៌ហើយនឹងសិទ្ធិជនជាតិដើមយើងបានដែរប៉ុន្តែអានេះហើយជាមូលហេតុនៃការទាមទារពីព្រោះនៅក្នុងផ្លូវច្បាប់បាននិយាយបាទខ្ញុំចង់និយាយអំពីធម្មនុញ្ញអង្គការសហប្រជាជាតិមួយដែលនិយាយអំពីមាត្រា55និង56នៃធម្មនុញ្ញអង្គការសហប្រជាជាតិនិយាយអំពីគោរពសិទ្ធិវប្បធម៌និងការរីកចម្រើនសង្គមរបស់ជនជាតិដើមបាទជនជាតិដើមនឹងជនជាតិខ្មែរកម្ពុជាក្រោមនឹងតែម្ដងហើយនៅក្នុងនឹងធម្មនុញ្ញសិទ្ធិមួយអង្គការសហជាតិដដែលនឹងពាក់ព័ន្ធនឹង ICC of APR ឆ្នាំ1966និយាយអំពីការគោរពសិទ្ធិបោះឆ្នោតសិទ្ធិនយោបាយនិងសេរីភាពនិងវប្បធម៌របស់ជនជាតិដើមហើយនឹងបញ្ហាមួយទៀតដែលធំបំផុតគឺបញ្ហាពាក់ព័ន្ធនឹងការគោរពនៅអធិបតេយ្យភាពនិងការសម្រេចចិត្តរបស់
ម្ចាស់ប្រទេសគេហៅ self determination ហ្នឹងគឺសិទ្ធិរបស់ការជាតិហើយចំណុចនេះហើយដែលយើងអាចប្តឹងទៅតុលាការយុតិធម៌អន្តរជាតិឲ្យបកស្រាយនៅសន្ធិសញ្ញាបារាំងវៀតណាមអាណានិគមបារាំងនិងវៀតណាមដែលប្រកាសដីកម្ពុជាក្រោមឆ្នាំថ្ងៃទី4មិថុនាឆ្នាំ1949ឲ្យទៅរដ្ឋាភិបាលវៀតណាមតើមានសួរគេហៅម្ចាស់ដើមនៃជាប្រទេសអត់នៅពេលដែលខ្លួនឯងមកដាក់អាណានិគមខ្លួនឯងយកប្រទេសកម្ពុជាបញ្ចូលក្នុងអាណានិគមឥណ្ឌូចិនឥណ្ឌូឆៃណាបាទប៉ុន្តែនៅពេលដែលបញ្ចប់អាណានិគមយកទឹកដីកម្ពុជាហ្នឹងបកគលទៅឲ្យវៀតណាមវាអត់ត្រឹមត្រូវហើយអាហ្នឹងសិទ្ធិជនជាតិដើមហ្នឹងចែងក្នុងធម្មនុញ្ញអង្គការសហប្រជាជាតិបាទវាសេច្បាស់លាស់អញ្ចឹងឆ្នាំ1949នេះបារាំងកាត់ឲ្យហ្នឹងគឺថាកាត់ឲ្យហ្នឹងត្រូវឲ្យមានតុលាការបកស្រាយថាតើបារាំងហ្នឹងកាត់ត្រឹមត្រូវអត់ពាក់ព័ន្ធនឹងកិច្ចព្រមព្រៀងអាណានិគមបារាំងហើយនឹងប្រទេសវៀតណាមកាត់ដីកម្ពុជាក្រោមឲ្យទៅប្រទេសវៀតណាមពីពួកប្រជាជននៅតាមានទឹកដីមានប្រជាជនមានសាសនាមានវប្បធម៌មានក្បាលម៉ាស៊ីនដឹកនាំតារឿងអីមិនសួរប្រជាពលរដ្ឋខ្មែរនៅទីហ្នឹងប្រកាសឲ្យអានេះផ្លូវច្បាប់យើងនៅមានណាបងណាពីព្រោះកាលណាដែលយើងពិសិក្សាពីផ្លូវច្បាប់ឲ្យបានច្បាស់លាស់ហើយខ្ញុំក៏អរគុណដល់បងប្អូនខ្មែរក្រោមដែលមួយរយៈកាលជាង10ឆ្នាំនេះបានចូលទៅក្នុងជាសមាជិក UNPO បានល្អទៀតអញ្ចឹងបានន័យថាយើងនៅមានសង្ឃឹមផ្លូវច្បាប់យើងធ្វើអីយើងប្រើប្រាស់តែផ្លូវច្បាប់ទៅបានន័យថាយើងអាចយកមកវិញបានហើយនៅអ្វីដែលយើងបាត់បង់ពីព្រោះមូលហេតុអីខ្ញុំមើលគំរូប្រទេសមួយចំនួនណាមានសុំពេល2នាទីទៅបានទេបងបាទជាប្រទេសមួយចំនួនឧទាហរណ៍ដូចជាប្រទេសកាមេរូននិងនីហ្សេរីយ៉ាករណីបាកាស៊ីPeninsula ចំនួនត្រូវបានស្នើទៅអង្គការអន្តរជាតិឆ្នាំ2002 ICJ សម្រេចឲ្យដែនដីនឹងទៅកាមេរូនវិញហើយនីហ្សេរីយ៉ាទៅប្រគល់យល់ព្រមពីព្រមមូលហេតុអីដែរអាណានិគមទេតាបាទអាណានិគមហ្នឹងគឺនីហ្សេរីយ៉ាហ្នឹងបារាំងបានប្រគល់ដែនដីរបស់កាមេរូនឲ្យទៅនីហ្សេប៉ុន្តែឆ្នាំ2002តុលាការយុត្តិធម៌អន្តរជាតិតែអត់ទេបារាំងអត់មានសិទ្ធិទេទៅប្រគល់ដីហ្នឹងឲ្យទៅមកកាមេរូនវិញពីព្រោះណែឯងសម័យអាណានិគមណែឯងយកដីហ្នឹងដាក់អាណានិគមរួមគ្នាជាមួយនីហ្សេមួយកាមេរូនអីប៉ុន្តែពេលបញ្ចប់អាណានិគមឯងយកដីកាមេរូនករណីបាកាស៊ីPeninsulaហ្នឹងប្រគល់ទៅឲ្យនីហ្សេណាមានករណីយុត្តិសាស្ត្រ jurisprudence បងវ៉ាណូបាទ jurisprudence ហ្នឹងឆ្នាំ2002គឺមានណាខ្ញុំគ្រប់គ្រងទាំងអស់បាទទី2គឺករណីទាមទារអាហ្សង់ទីនហើយនិង United Kingdom ករណី Falkland Island អាករណីនេះគឺជាករណីមួយជាយុទ្ធសាស្ត្រទៀតប្រសិនបើប្រជាពលរដ្ឋនៅឯអាហ្សង់ទីនគាត់ធ្វើប្រជាមតិគ្នាគាត់គ្រប់គ្រងការរស់នៅជាមួយអង់គ្លេសអូខេឥឡូវអ្នកឯងបើកសិទ្ធឲ្យខ្មែរកម្ពុជាក្រោមទៅឥឡូវថាអ្នកឯងនៅនឹងតាមស្ថិតិឆ្នាំ2026វៀតណាមនៅកម្ពុជាក្រោមនៅតំបន់ភាគខាងត្បូងគឺមានចំនួន89លាននាក់គ្រាន់តែនៅភាគខាងត្បូង89នាក់ខ្មែរមានតែប្រហែល3លានទេអញ្ចឹងគេថាខ្ញុំមានចំនួនច្រើនជាងឥឡូវអ្នកឯងឲ្យធ្វើប្រជាមតិរយោងតាមតឡាការយុទ្ធអន្តរជាតិធ្វើជាមតិទៅឲ្យខ្មែរកម្ពុជាក្រោមមកធ្វើបោះជាមតិថាឯងព្រមរស់នៅជាមួយវៀតណាមអត់ជាមតិទៅបើសិនបើគេព្រមមានករណីមួយទៀតគឺអាហ្សង់ទីននិង United Kingdom ដែលករណីកោះ Falkland អញ្ចឹងនៅពេលហ្នឹងប្រជាជនអាហ្សង់ទីនបោះឆ្នោតសុកចិត្តរស់នៅមួយអង់គ្លេសពីព្រោះមូលហេតុអីដោយសារតែគេគិតថាអង់គ្លេសជាប្រទេសជាតបតៃជាប្រទេសសេរីហើយជាលឿនអូខេអាហ្នឹងជាប្រដ្ឋកម្ពុជាក្រោមបើថាគាត់ព្រមបោះឆ្នោតរស់នៅជាមួយវៀតណាមយើងអត់ថាអីទេពីព្រោះវាជាបញ្ហាផ្លូវច្បាប់ហ្នឹងមែនទេបងបាទបញ្ហាមួយទៀតការបង្រួបបង្រួមវិញគំរូប្រទេសអាល្លឺម៉ង់ខាងជើងអាល្លឺម៉ង់ខាងត្បូងបងឆ្នាំ1990គឺមានការយល់ព្រមពីមហាអំណាចឲ្យប្រទេសទាំងពីររួមចូលនឹងខ្ញុំចង់និយាយថានៅពេលដែលគណៈបកនៅពេលដែលរបបមួយដែលប្រកាន់ជាធិបតេយ្យសេរីភូប៉ពិតប្រាកដហើយរបបមួយដែលគោរពនៅរដ្ឋធម្មនុញ្ញគោរពនៅច្បាប់អន្តរជាតិយើងអាចធ្វើប្រជាមតិស្នើសុំឲ្យអន្តរជាតិជួយបង្រួបបង្រួមរវាងវៀតណាមខាងត្បូងរវាងកម្ពុជាក្រោមឥឡូវគេហៅវៀតណាមខាងត្បូងជាមួយនឹងកម្ពុជាយើងវិញបានសួរថាធ្វើតាមណាគំរូអន្តរជាតិមានករណីឆ្នាំ1990គឺ East Germany ហើយនិង West Germany បាទអញ្ចឹងខ្ញុំចង់និយាយអំពីលក្ខខណ្ឌប្រជាលក្ខខណ្ឌច្បាប់បន្តិចសុំថែមមួយនាទីទៀតបងបានទេបាទជាន់នឹងឥឡូវហ្នឹងសូម្បីតែវៀតណាមខ្លួនឯងអត់ហ៊ានប្រើពាក្យពេញលេញក្នុងលក្ខខណ្ឌភូមិសាស្ត្រទេគេប្រើថាតំបន់ភាគខាងត្បូងវៀតណាមដែលបានដាក់បញ្ចូលជាមួយនឹងភាគខាងជើងមែនទេបងការបង្រួបបង្រួម
នៅក្នុងឆ្នាំ1975រវាងសង្គ្រាមដែលឈ្នះវៀតណាមខាងជើងវៀតណាមខាងត្បូងបញ្ចូលគ្នាគេហៅការបង្រួបបង្រួមរវាងវៀតណាមខាងត្បូងកម្ពុជាកម្ពុជាក្រោមយើងណា21ខែហ្នឹងណាហើយនៅវៀតណាមខាងជើងអញ្ចឹងរហូតដល់ពេលនេះជាករណីយុទ្ធសាស្ត្រជាករណីជូរីស្ពូដងហ្នឹងគឺវៀតណាមអត់ទាន់ហ៊ានទទួលស្គាល់ថាវៀតណាមខាងត្បូងជាទឹកដីវៀតណាមពេញលេញទេនៅប្រើពាក្យថាផ្នែកខាងត្បូងវៀតណាមអញ្ចឹងសូម្បីវៀតណាមក៏អត់ទាន់ទទួលស្គាល់ថាទឹកដីកັບដែលខ្លួនឯងវាយបានពីវៀតណាមខាងត្បូងនេះពីពួកអាធីវនេះជាទឹកដីវៀតណាមពីកំណើតរបស់ខ្លួនដែរអញ្ចឹងលក្ខខណ្ឌផ្លូវច្បាប់មានច្រើនណាស់អាទាំងអស់ហ្នឹងហើយជាឯកសារឧបសម្ព័ន្ធដែលបញ្ជាក់នៅសិទ្ធិដើមរបស់កម្ពុជាក្រោមយើងបានយោងតាមច្បាប់អន្តរជាតិគ្មានអីក្រៅពីច្បាប់ទេច្បាប់អន្តរជាតិហ្នឹងគឺជាផែនទីគឺជាព្រះអាទិត្យមួយដែលបំភ្លឺយើងឲ្យយើងយកពលឺព្រះអាទិត្យដើម្បីមកចិញ្ចឹមសាភារកាយយើងបាទគ្មានផ្លូវអាវុធទៅតបាទឈ្នះគេទេបាទខ្ញុំមានប៉ុណ្ណឹងសូមអរគុណបាទអរគុណលោកសំរងដែលបញ្ជាក់ច្បាស់ខ្ញុំក្តាប់បានមកប៉ុណ្ណាឥឡូវពេលវេលាយើងមកដល់ពេលវេលាខ្ញុំសរុប3ចំណុចប៉ុន្តែខ្ញុំចង់បន្តិចទៀតខ្ញុំសង្ឃឹមថាកម្មវិធីលើក្រោយយើងអាចមានពេលជជែកគ្នាបន្ថែមទៀតចំណុចសំខាន់3ចំណុចខ្ញុំគ្រប់គ្រងទាំងលោកពូទាំងលោកសំរងគឺថាចំណុចទី1ដែលគាត់មានប្រសាសន៍ណាខ្ញុំប្រើភាសាប្រហែលគឺថាកម្ពុជាមិនអាចដកខ្លួនអំពីហានិភ័យនឹងបានក្រៅអំពីការចូលរួមណាអន្តរាគមន៍ពីសហគមន៍អន្តរជាតិតាមនីតិវិធីច្បាប់ទី1អានឹងយើងត្រូវច្បាស់ទាំងអស់គ្នាណាអានឹងគឺច្បាស់យើងអត់អាចដកខ្លួនកពើវាអត់លេបយើងទេបងប្អូនណាវាលេបប៉ុណ្្នឹងហើយពោះលេបប៉ុណ្្នឹងហើយសម្រាប់គេវាអត់ខៀកទេណាហើយយើងក៏អត់មានលទ្ធភាពនៅក្នុងការរើបំរាស់ឲ្យខ្ជាក់ចាញ់ពីពោះមកនេះស្ទាល់តែសម្ពាធពីក្រៅដែលជាសម្ពាធអន្តរជាតិណាហៅថាការសម្របសម្រួលការចូលរួមចំណែកពីសហគមន៍អន្តរជាតិអត់មានជំរឿនទៀតទេណាអានឹងគឺច្បាស់លាស់ទាំងអស់គ្នាណាបងប្អូនណាអានឹងយើងត្រូវយល់ចំណុចហ្នឹងបណ្ដាយើងត្រូវទៅលំអិតទៅនឹងទៀតតើឲ្យគេចូលរួមគេជួយយើងរបៀបម៉េចអានឹងខ្ញុំចាំដោយសារពេលវារយៈខ្ញុំសោកស្ដាយដែរយើងអត់មានពេលទេប៉ុន្តែចំណុចទី3ខ្ញុំលើកចំណុចទី3ពាក្យពលរដ្ឋពលរដ្ឋខ្មែរខ្ញុំគ្រប់គ្រងបងប្អូនដែលស្ដាប់យើងហើយបន្តទៀតពលរដ្ឋខ្មែរទាំងក្នុងតាក្រៅអាខ្លួនដែលធ្វើបាននៅក្នុងនាមជាបុគ្គលជាកូនខ្មែរមួយរូបណាអត់មានអីធ្វើទេក្រៅអំពីបណ្ដោះគំនិតជាតិនិយមណាមនសិការជាតិណាបងប្អូនមនសិការជាតិគំនិតជាតិនិយមហើយកុំភ្លេចមិញលោកសរងគាត់លើកពីនេះថាកុំទៅយកកុម្មុយនីសនិយមទៅយកសេរីនិយមបានការពារកម្ពុជាបានណាបើទៅរកកុម្មុយនីសនិយមប្រហែលជាអត់មានផ្លូវការពារកម្ពុជាទេអញ្ចឹងសូមឲ្យបណ្ដោះគំនិតជាតិនិយមហើយនិងសេរីនិយមណាបងប្អូនកូនចៅកូនក្មួយទាំងអស់គ្នានឹងបានយើងអាចបន្តការពារអភិក្រិតភាពនិងបូរណភាពទៅបានទៅថ្ងៃអនាគតណាអានឹងយើងឲ្យច្បាស់ទាំងអស់គ្នាចំណុចមួយដែលសំខាន់ជាងគេដែលខ្ញុំចង់លើកកន្លែងនេះហើយខ្ញុំសង្ឃឹមថាលើកក្រោយយើងចូលរួមយើងយកមកជជែកគ្នាលម្អិតទៀតទាំងលោកពូប៉ែនមនោទាំងលោកសំរងខ្មែររួបរวมខ្មែរឈ្នះការបង្រួបបង្រួមខ្មែរខ្ញុំនិយាយមកច្រើនឡាយលោកសំរងគឺថាច្រើនវគ្គការគ្លៀខ្ញុំសឹងថាបាក់ទឹកចិត្តណានិយាយទៅថាមូលហេតុអ្វីបានជាខ្មែរដែលថាម្នាក់អះអាងថាស្រឡាញ់ជាតិចង់ជួយជាតិនឹងហើយនិយាយភាសាខ្មែរដូចគ្នាទៅទៀតណាអត់មាននិយាយអង់គ្លេសអត់មាននិយាយបារាំងទេនិយាយខ្មែរដូចគ្នាទៀតហើយមានគំនិតចង់ជួយប្រទេសជាតិដូចគ្នាมันអាចរួបរวมគ្នាបានណាយើងឃើញអានឹងយើងនិយាយគៀកភាពជាក់ស្ដែងយើងអត់កោះយើងអត់បានរួមបន្តិចទៅយើងឃើញបំបែកយើងដឹងហើយវាមានចរន្តដែលគេបំបែកបំបាក់យើងណាវាច្បាស់ណាអានឹងគេថាគេមានចរន្តគេបំបែកពួកគេដឹងហើយថាគេអត់ចង់ឲ្យយើងរួមគ្នាទេអញ្ចឹងអ្វីដែលលោកពូប៉ែនមនោលើកមិញហ្នឹងគឺថាឲ្យលោកសំរងទីនឹងធ្វើជាប្រធានធំឲ្យដឹកនាំចលនារួមជាតិមួយឲ្យច្បាស់លាស់អញ្ចឹងទៅខ្ញុំគ្រប់គ្រងប៉ុន្តែសំខាន់នៅលើយុទ្ធសាស្ត្រនិងយន្តការណាតែធ្វើយ៉ាងម៉េចឲ្យទាំងអស់គ្នានឹងឈប់បែកបាក់គ្នាណាវាខ្វះរូបមន្តឯងបានយើងធ្វើអាម្សៅនឹងវាមិនចេញអាចាក់ខ្វាយនឹងវាមិនព្រមឡើងសោះណាយើងត្រូវនាំគ្នាសិក្សាហ្នឹងពួកអីចំណុចដែលសំខាន់ជាងគេហ្នឹងបើយើងអត់មានរួបរวมគ្នាទេលោកសំណងមិនអាចធ្វើឲ្យកើតទេណាយើងទៅដោះស្រាយអីក៏អត់ចេញដែរពួកយើងកប៉ិកប៉ុកអញ្ចឹងវាទៅមានកម្លាំងណាស់ទៅនិយាយមួយគេអាហ្នឹងយើងត្រូវច្បាស់លាស់មួយគ្នាត្រូវតែខ្មែរកម្លាំងអ្នកទាំងអស់នៅខ្មែរនៅក្រៅប្រទេសដូចពូនេះមានសំណាងខ្មែរចេញក្រៅស្រុករាប់លានអ្នកដែរឥឡូវហ្នឹងណា
ហើយយើងស្រឡាញ់ជាតិយើងចង់ថែរក្សាមូលហេតុអីយើងមិនអាចអង្គុយនិយាយគ្នារកចំណុចរួមមួយដើម្បីជួយប្រទេសជាតិយើងឲ្យបានដូចអ៊ីស្រាអែលគេខ្សោយជាប្រទេសគេរាប់រយឆ្នាំពាន់ឆ្នាំបានអាហ្នឹងយើងត្រូវនាំគ្នាគិតណាបងប្អូនទាំងអស់គ្នានៅក្រៅប្រទេសណាយើងនាំគ្នាគិតថាពេលនេះយើងត្រូវទុករឿងបុគ្គលរឿងក្រុមរឿងបករឿងពួកមក10សិនណារឿងនេះសំខាន់រឿងប្រទេសជាតិយើងដែលកំពុងប្រឈមមុខនឹងការបាត់បង់អព្យាក្រឹតភាពបូរណភាពទៅដីសម្រាប់កូនចៅយើងចំនួនក្រោយហើយខ្ញុំអរគុណលោកសំរងដែលបានផ្ដល់អំពីយ៉ាងហោចណាស់ក្តីសង្ឃឹមបងប្អូនស្ដាប់បានក្តីសង្ឃឹមពាក់ព័ន្ធនឹងយុទ្ធវិធីយុទ្ធសាស្ត្រក្នុងការទៀមទាអ្វីដែលយើងបាត់បង់ទៅវាអត់ទាន់ហួសពេលទេណាប៉ុន្តែសំខាន់វាទាល់តែមានរដ្ឋាភិបាលខ្មែរមួយដែលធ្វើការបម្រើខ្មែរប្រជាពលរដ្ឋខ្មែរច្បាស់លាស់ណាធ្វើការបម្រើជាតិច្បាស់លាស់អានឹងបានយើងអាចដោះស្រាយនីតិវិធីច្បាប់មានច្រើនក្នុងការដោះស្រាយដោយលោកពូប៉ែមើលបើសិនតែយើងមិនអាចទៅកាន់អំណាចតំណាងពលរដ្ឋខ្មែរបានយើងពិបាកដោះស្រាយដូចមិញលោកខ្ញុំអត់មានឱកាសសួរបើយើងអត់គឺថាមូលហេតុអីបានយើងមិនព្រមទៅប្តឹងមិនអញ្ចឹងមិនព្រមទៅប្តឹងយើងចង់សួរមូលហេតុទៅគេអត់ប្តឹងអានឹងយើងបើយើងចង់ប្តឹងប៉ុន្តែតើយើងអាចប្តឹងក្នុងនាមជាអីទេព្រោះយើងអត់មានតំណាងខ្មែរនៅពេលនេះយ៉ាងហោចណាស់គេថាគេតំណាងខ្មែរហើយអន្តរជាតិទោះជាមិនទទួលស្គាល់ដោយពូប៉ែមនុស្សតែជាផ្លូវការក៏ដោយលោកពូប៉ែមនុស្សគាត់ថាខ្ញុំអត់ទទួលស្គាល់ផងរដ្ឋអំណាចហ្នឹងក៏ប៉ុន្តែមានគេទទួលស្គាល់អន្តរជាតិគេទទួលស្គាល់អញ្ចឹងហើយបើអញ្ចឹងគេយ៉ាងហោចណាស់ក្នុងមិនបាន 100% កាន់ប៉ុន្តែគេមានភាពស្របច្បាប់ខ្លះដើម្បីគេមានអង្គទូតគេមានកិច្ចការទូតគេមានទំនាក់ទំនងទូតគេមានរហូតដល់ទៅជួបប្រជុំនៅអាស៊ានប្រជុំបានន័យថាអន្តរជាតិគេទទួលស្គាល់ខ្លះដែរអញ្ចឹងអ្នកដែលមានសិទ្ធិនៅក្នុងការដាក់ពាក្យបណ្ដឹងទាមទារហ្នឹងគឺលោកហ៊ុនម៉ាណែតណាគឺតំណាងរដ្ឋាភិបាលខ្មែរបច្ចុប្បន្នណាតែយើងថាមិនក៏គេព្រមប្តឹងអានឹងយើងក៏ដឹងដែរតាមយើងទៅជ័យថ្ងៃក្រោយនេះមិនបានគេព្រមប្តឹងអានឹងជ័យថ្ងៃក្រោយទៀតប៉ុន្តែវាបញ្ហាហ្នឹងគឺថាសរុបមកវិញបានន័យថាផ្លូវច្បាប់ហើយនឹងមានអន្តរាគមន៍ពីសហគមន៍អន្តរជាតិគឺជាដំណោះស្រាយតែមួយគត់ដែលយើងអាចដោះស្រាយបញ្ហាខ្មែរបានព្រោះយើងគ្មានកម្លាំងគ្មានលុយគ្មានខកទ័ពធ្វើដោះស្រាយបញ្ហាទាំងអស់ហ្នឹងទេណាបងប្អូនណាអញ្ចឹងមុននឹងឈានទៅរកអាដំណោះស្រាយអន្តរជាតិគេរួមហ្នឹងទាល់គេមើលឃើញខ្មែរយើងចេះរួមគ្នាអញ្ចឹងជំហានទី1ត្រូវរៀបចំយន្តការយុទ្ធសាស្ត្រឲ្យខ្មែររួមគ្នាសិនហើយខ្ញុំសង្ឃឹមថាទាំងអស់គ្នាបើកបេះដូងឲ្យធំចូលរួមជជែកគ្នាចូលរួមស្ដាប់គ្នាថាតើយុទ្ធសាស្ត្ររបៀបម៉េចរួមគ្នារបៀបម៉េចឲ្យយើងនឹងអាចរួមគ្នាយ៉ាងហោចណាស់ឲ្យគេមើលឃើញថាកម្លាំងយើងរួមគ្នាក្នុងការចូលរួមដោះស្រាយបញ្ហាខ្មែរបាទខ្ញុំមានប៉ុណ្្នឹងថ្ងៃនេះហើយខ្ញុំការពិតទៅខ្ញុំចង់ជជែកគ្នាច្រើនទៀតប៉ុន្តែពេលវេលាយើងវាអស់ពេលវេលាលោកសំណងខ្ញុំសប្បាយចិត្តបានជួបលោកសំណងដែលបានផ្ដល់នៅយុទ្ធសាស្ត្រអនុសាសន៍និងចំណេះដឹងជាច្រើនដល់សាធារណជនយើងដែលបានស្ដាប់ទៅថ្ងៃនេះបាទអញ្ចឹងខ្ញុំទុកពេលវេលាឲ្យ1នាទីដើម្បីបញ្ចប់សារចុងក្រោយលោកពូបណ្ណូសូមអញ្ជើញមុនហើយលោកសំណងឲ្យគេកម្មវិធីរបស់យើងទុកពីពូបណ្ណូអរគុណលោកកុលវត្តខ្ញុំបានស្ដាប់ការប្រជុំនឹងខ្ញុំពេញចិត្តណាស់ទស្សនៈលោកសម្រងឲ្យខ្ញុំត្រូវគ្នាសំខាន់ណាស់រឿងច្បាប់ក៏ប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងវិលទៅវិលមកត្រូវឈ្នះឆ្នោតសិនទៅធ្វើអីកើតពីព្រោះបើយើងនៅតែរបស់អញ្ចឹងទេយើងយកច្បាប់មកអនុវត្តវាអត់កើតដូច្នេះគោលដៅទី1របស់យើងធ្វើយ៉ាងណាឲ្យឈ្នះឆ្នោតដើម្បីឈ្នះឆ្នោតទូនាទីដែលយើងទាំងអស់គ្នានេះខ្ញុំមើលឃើញទាំងលោកសំរងទាំងខ្ញុំទាំងអីទាំងអស់គ្នានឹងជុំវិញបុគ្គលម្នាក់គឺលោកសំរងស៊ីលោកសំរងស៊ីមានទូក្នុងប្រវត្តិសាស្ត្រឱកាសនេះគាត់ត្រូវតែបើកចិត្តឲ្យទលាយខ្ញុំសង្ឃឹមលោកសំរងនឹងបញ្យល់គាត់ឲ្យគាត់លោកកុលវត្តសួរថា process យ៉ាងម៉េចដើម្បីប្រមខ្មែរទី1ត្រូវចេញពីលើមកសិនលោកធំគេនឹងបើកទ្វារចំហសិនបានរួមគ្នាកើតអ្នកក្រមនេះចង់ទៅរួមទៅរួមមិនបានធំបិទទ្វារអញ្ចឹងលោកសំរងស៊ីជាប្រវត្តិសាស្ត្រលោកត្រូវបើកទ្វារចំហបង្កើតក្រុមការងារមួយទៅចែកគ្នាជាក្រៅផ្លូវការកុំចេញឲ្យសាធារណជនដឹងចែកការគ្នាធ្វើម្នាក់ស្គាល់ NGO ណាខ្លះសង្គមស៊ីវិលណាខ្លះតាក់ទងតសិនការស្នើវាមិនស្និទ្ធមកលោកប្រមូលខ្មែរផ្សាយទូទៅជាសាធារណៈតាមអ៊ីនធឺណិតចឹងគ្មានខ្មែរណាចូលរួមទេអត់ជោគជ័យទេត្រូវធ្វើការជាក់ស្ដែងមួយទៀតខ្ញុំសូមចាប់អារម្មណ៍ហេតុអ្វីបានថៃវ័យខ្មែរសង្ឃឹមសង្ខុញខ្លាំងម្ល៉េះត្រូវដឹងថាទោះចង់មិនចង់ក្តីថៃមើលឃើញស្រុកខ្មែរយួនយកបាត់ទៅហើយបើថៃមិនវ័យគឺយួនយកទៅមូលចឹងអញត្រូវវ័យដែរថាគេលោកបានខ្លះពីព្រោះយើងមិនអាចនិយាយថាយួនយកស្រុកខ្មែរខ្ញុំក៏វាក់ឆ្លើយដែរខ្ញុំថាស្រុកខ្មែរយួនយកគេថាមនុស្សឯងឈួតទេ
យួនយកស្រុកខ្មែរពីកាលបើអង្គការសហប្រជាជាតិអាសនៈខ្មែរហ្នឹងហ៊ុនម៉ាណែតឈ្មោះខ្មែរពេញទីដឹកនាំបណោឲ្យនិយាយឈួតថៃដូចខ្ញុំដែរគាត់ចោទកន្លែងដល់កើតដូច្នេះគាត់មាននយោបាយតែមួយគឺវាយយ៉ាងហ្មងបើខ្មែរមិនប្រញាប់ដោះស្រាយថៃនៅវាយរុលព្រោះបើសិនជាមិនវាយគឺយួនយកតមូលព្រោះសម្រាប់យួនយកតមូលហ្នឹងណាដូច្នេះថៃត្រូវទៅវាយអាហ្នឹងមើលឲ្យឃើញអនាគតខ្លួនឯងមិនមែនខ្ញុំនិយាយលេងថៃនឹងទៅវាយរហូតដល់អត់ជាទេអញ្ចឹងប្រញាប់ដោះស្រាយរដ្ឋាភិបាលមួយដូចឆ្នះឆ្នោតកម្ពុជាក្រោមក៏ចេញរួចអីក៏ចេញរួចបើវងកញ្ចប់បន្តិចខ្ញុំបានធ្វើដំណាក់ម្ដងច្រើនណាស់ដើម្បីរឿងជាតិណាតាក់ទងខ្មែរក្រមមិនមែនមានមកក្រុមដូចរឿងស្មានមានច្រើនក្រុមដូចខ្មែរលើដែរហ្នឹងហើយមានក្រុមមួយនោះគឺនិយាយមករបៀបដូចតែចង់អូតូណូមីហ្មងរដ្ឋកម្ពុជាក្រមមកអត់ចូលរួមកម្ពុជាលើណាមានខ្មែរក្រមកម្រិតចឹងជាការពិសោធន៍ដែលខ្ញុំបានពិសោធន៍ផ្ទាល់មិនមែនមានមកក្រុមទេដូចយើងចឹងនិយាយញ៉ៃដូចគ្នាហ្នឹងដូច្នេះឈ្នះសោតទៅមាត់ប្រៃយើងធ្វើអីក៏កើតកម្ពុជាក្រមដោះស្រាយរួចកម្ពុជាលើប្រងជែនៅកន្លែងណា$23ជាគោលដូច្នេះអរគុណលោកកុលវត្តលើកក្រោយលោកសំរងយើងជួបទៀតរួមជោបាយថ្ងៃនេះមុនបញ្ចប់សូមជូនមីស្យងមួយទៅលោកសំរងធ្វើជាមេនដល់ឲ្យលោកសំស៊ីបើកបេះដូងអូស្ត្រាលីឲ្យឱកាសសង្គមស៊ីវិលចូលរួមដោយស្មារតីគ្នាទៅចែកគ្នាសិនចាំធ្វើសមាជធំមួយសូមអរគុណបាទគ្រប់បងប្អូនទាំងអស់គ្នាអរគុណច្រើនលោកសំរងផាត់សារចុងក្រោយលោកមានពេលប្រហែលជា1នាទី2នាទីសូមចេញបាទយើងបាទអរគុណច្រើនបងកុលវត្តបាទខ្ញុំចាប់ប្រសាសន៍បងថាយើងរាយយើងអត់អាចរួមគ្នាបានទេទាំងអស់ទាំងពីខ្មែរក្រមខ្មែរលើខ្មែរកណ្ដាលខ្មែរនៅក្រៅប្រទេសដែលខ្ញុំនិយាយពាក្យមុនខ្ញុំថាដែកបើប្រមូលគ្នាមកដុំយើងធ្វើដាវបានធ្វើកបិតបានប៉ុន្តែបើយើងរាយអត់រត់រួចពីច្រេះស៊ីទេបាទហ្នឹងហើយកុំនេះដូចច្រេះអញ្ចឹងប្រជាធិបតេយ្យប្រមូលផ្ដុំដូចជាដែកមកដុំអញ្ចឹងបាទអញ្ចឹងខ្ញុំគិតថាបញ្ហាការរួបរวมជាតិសាសន៍នេះគឺជាបញ្ហាមួយដែលត្រូវការយន្តការនិងយុទ្ធសាស្ត្រអញ្ចឹងនៅក្នុងសប្តាហ៍ក្រោយខ្ញុំនឹងជំរាបថាតើមានយន្តការម៉េចមានយុទ្ធសាស្ត្រម៉េចដើម្បីឲ្យខ្មែររួបរวมជាតិបានមិនមែនការនិយាយតែមាត់ទេគឺត្រូវតែមានការអនុវត្តជាក់ស្ដែងតែការអនុវត្តជាក់ស្ដែងនឹងអនុវត្តរបៀបម៉េចទៀតវាត្រូវតែមានការលះបង់តែលះបង់របៀបម៉េចទៀតវាត្រូវតែមានឆន្ទៈដោយខ្ពង់ខ្ពស់បំផុតចាឆន្ទៈខ្ពង់ខ្ពស់នៃណាអ្នកធ្វើគឺមេដឹកនាំដែលបងមានប្រសាសន៍មិញហើយចាស់សួរអ្នកណាអ្នកមានដឹកនាំឥឡូវហ្នឹងបើយើងក្បាលគប់ទៅគ្នាងើបឡើងគេថាបដោះដូចផ្សិតតាំងខ្លួនជាមេដឹកនាំគ្រប់គ្នាគេថាទោះបីជាផ្សិតចេញពីមួយថងក៏មានផ្សិតមួយលូតឆ្ងាយជាងគេដែរបាទត្រូវតើបាទអញ្ចឹងទី1ចំណុចនេះយើងនឹងពិភាក្សាពេលក្រោយរឿងទី2ខ្ញុំចង់ចែកម្លែកចុងក្រោយបន្តិចមុននឹងទទួលយកសំណូមពរឬមិនទទួលរបស់បងវណ្ណោលោកបងរៀមស្បងខ្ញុំរឿងរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្ននេះបងវណ្ណោមានប្រសាសន៍ថាអត់ស្របច្បាប់ពីត្រឹមត្រូវហើយប៉ុន្តែយើងត្រូវពិនិត្យលក្ខខណ្ឌច្បាប់ថាវាអត់ស្របច្បាប់ត្រង់ណាហើយរឿងដែលអាចធ្វើបានលឿនបំផុតនោះគឺកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺជាអ្នកកំណត់នៅធម្មនុញ្ញភាពរបស់រដ្ឋាភិបាលព្រោះរដ្ឋាភិបាលកាត់ចេញអំពីសមាជិកសភាតំណាងរាស្ត្រសមាជិកសភាតំណាងរាស្ត្រកាត់ចេញពីរដ្ឋធម្មនុញ្ញចឹងប្រសិនបើយើងរកឃើញទាំងអស់គ្នាខ្មែរនៅក្រៅស្រុកទាំងអស់ហ្នឹងរួបរวมគ្នាបញ្ជាក់ទៅអង្គការសហជាតិថារដ្ឋាភិបាលនេះគឺជារដ្ឋាភិបាលមិនស្របតាមរដ្ឋធម្មនុញ្ញស្នើសុំឲ្យបោះឆ្នោតឡើងវិញមិនបាច់ឆ្នាំដល់2023ទេនេះគឺជាយន្តការដែលខ្ញុំជំរាបថាយើងប្រើប្រាស់ទៅច្បាប់ហើយខ្ញុំមានឯកសារទាំងអស់ព្រោះខ្ញុំអ្នកសិក្សាស្រាវជ្រាវលើបញ្ហាទស្សនវិជ្ជាច្បាប់យើងអត់យកផ្លូវច្បាប់យកមកប្រើយើងគិតតែហ្មងទៅផ្ដួលគេដោយប្រើកម្លាំងមហាជនដោយប្រើកម្លាំងបះបោអត់ទៅរួចទេពីព្រោះយួននៅពេញស្រុកទាំងអស់ហើយតែមិនស្រួលហ្នឹងគេចូលមកជាមួយយើងហ្នឹងគេលបកាប់ស្លាប់យើងតិចបាត់អ្នកដឹកនាំអស់លីងអាហ្នឹងគេថាចាប់បែកគ្នាច្រេះវាស៊ីហ្នឹងហើយអាហ្នឹងបញ្ហាទី1បញ្ហាទី2ខ្ញុំចង់ឲ្យទាំងអស់គ្នារួបរวมគ្នាហើយធ្វើកិច្ចការងារក្នុងផ្លូវជាតិតែមួយគឺថាយើងគោរពប្រជាធិបតេយ្យស្រឡាញ់ប្រទេសជាតិរបស់យើងហើយប្រើធម៌អហិង្សាប្រើប្រាស់ច្បាប់ជាគោលត្រង់ទេចំពោះបញ្ហាលបងវណ្ណោមានប្រសាសន៍ខ្ញុំមិនតាន់ហ៊ានទទួលយ៉ាងណានោះទេពីព្រោះអានេះវាជាសមាជិកមួយធំណាស់ហើយខ្ញុំប្រៀបដូចជាផ្នែកមួយនៃការផ្សព្វផ្សាយព័ត៌មានពាក់ព័ន្ធនឹងគោលការណ៍ប្រជាធិបតេយ្យនិងសេរីទេហើយយើងរស់នៅក្រោមដំបូលរដ្ឋធម្មនុញ្ញប្រជាធិបតេយ្យហើយកុំភ្លេចណាគឺមានតែអាមេរិកទេដែលអាចជួយយើងបានអត់មានប្រទេសណាជួយយើងបានទេបើសិនបើយើងដកខ្លួនចេញពីអាមេរិកគេថាសៀមនឹងយួនរឹបយើងយកភ្លាមមកពេជ្រនឹងតែម្ដង
បាទខ្ញុំមានប៉ុណ្្នឹងទេសូមអរគុណសូមជូនពរដល់លបងវណ្ណូលបងកលវរៈហើយនិងលបងណេរូផងបាទសូមជូនពរបានសុខសប្បាយទាំងអស់គ្នាសូមជូនពរដល់ពួកជាប្រដ្ឋខ្មែរទាំងអស់ដែលបានស្ដាប់នៅកម្មវិធីផ្សាយនេះបាទសូមអរគុណបាទអរគុណបងប្អូនទាំងអស់ដែលបានតាមដានតាំងពីដើមដល់ចប់បាទហើយកម្មវិធីនេះខ្ញុំស្ដាយណាស់ប៉ុន្តែកុំភ្លេចឥឡូវហ្នឹងគឺថាខ្ញុំលើកទី1ដែលខ្ញុំបានស្ដាប់លោកសំរងហើយខ្ញុំប្រហែលបញ្ញាសង្ឃឹមថា2អាទិត្យទៀតយើងជួបគ្នាដើម្បីពិភាក្សាអំពីយន្តការនិងយុទ្ធសាស្ត្រក្នុងការបង្រួបបង្រួមខ្មែរបើខ្ញុំចង់ស្ដាប់យូរហើយឲ្យច្បាស់លាស់ហើយមានការអនុវត្តជាក់ស្ដែងហើយសម្រាប់យកបងប្អូនយកទៅពិចារណាក៏ដល់សម្រាប់ថ្នាក់ដឹកនាំយកទៅពិចារណាដែរផងដែរអញ្ចឹងយើងនឹងជជែកគ្នាលម្អិតបន្តិចទៀតតើយុទ្ធសាស្ត្រយើងនឹងត្រូវធ្វើរបៀបម៉េចដើម្បីយើងអាចរួបរวมគ្នាបានណាវាសំខាន់ណាស់ព្រោះបើសិនតែយើងមិនរួបរวมគ្នាទេយើងពិបាកឲ្យបងប្អូនណាបាទលោកពូបានមនុស្សមានអីចង់បញ្ជាក់ពូសូមតែមួយម៉ាត់ទេគេថាសូមបញ្ជាក់យើងជុំគ្នា2អាទិត្យដងថ្ងៃពុធនេះថ្ងៃ4ហើយ2អាទិត្យក្រោយចំថ្ងៃទី18មិនិនាយើងជួបគ្នាជាថ្ងៃខួបសំខាន់មែនទែនយើងរៀបចំប្រធានបទរួមគ្នាមួយលោកសម្រងមានយោបល់ឲ្យមកកុំឲ្យខ្ញុំដាក់ប្រធានបទតែខ្លួនឯងអ្នកឯងលោកសម្រងមានយោបល់ដាក់មកដើម្បីយកប្រធានបទជាប្រវត្តិសាស្ត្រថ្ងៃ13ទីណាបាទអរគុណបាទអរគុណច្រើនអញ្ចឹងយើងថ្ងៃនេះយើងជួបគ្នាប៉ុណ្្នឹងចុះហើយអរគុណដែលបានចំណាយពេលវេលាលោកចម្រងលោកពូប៉ាណូលីហើយជំរាបបងប្អូនមកសូមជូនពរឲ្យបានសេចក្តីសុខទាំងអស់គ្នាបាទអរគុណបាទខ្ញុំសំកលវត្តសូមអរគុណជម្រាបលាបាទអរគុណជំរាបលាទាំងអស់គ្នាHãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ